មួយម៉ៅក្រៅក៏ហើយខឹងគេខឹងឯងណាបាទនឹងមួយរីខ្លះទៀតកាលណាគាត់ពេលចាប់អស់រដូវចាប់បានចាប់អស់រដូវបន្ថមឆ្ងាយគាត់ហាក់ដូចជាមួយម៉ៅនេះថាធ្វើអីដូចថាមិនមកចប់មិនមកទាំដូចពីមុនដូចសារអអមូននេះព្រោះគាត់មានបញ្ហាណាមិនដូចជាធម្មតាពីមុនហើយការគិតអីទៀតមិនមូលផ្ដុំល្អនេះអានឹងគឺដោយសារតែអមូនទីអ្វីទៅជាអស់រដូវខ្ញុំជុំជម្រាបបងប្អូនយើងជាពិសេសអមស្រីអមអមបងប្អូនស្រីបងឯងនឹងបងស្រីឯងនៅស្រុកខ្មែរស្រុកយើងអត់សូវយល់ពីរឿងរដូវទេហើយខ្ញុំពេញចិត្តសើខ្លីខ្លីការអីទៅជាពេលយើងអស់រដូវពាក្យអង់គ្លេសវាមានពាក្យវាថា menopause ពេលយើងដឹងចង់អស់ឬអស់ណានឹងគឺថាយើងលែងមានមករដូវហើយខ្ញុំមិនហ៊ាននិយាយពាក្យឲ្យជ្រៅទេព្រោះខ្មែរយើងជួននេះអាចប្រកាន់ខ្ញុំណាម្ល៉េះរដូវរបស់យើងដែលយើងតែងតែមានរដូវរៀងរាល់ខែហ្នឹងគឺថាយើងចាប់ផ្ដើមបន្ថយឬក៏អស់តែម្ដងមួយខែម្ដងអាហ្នឹងគឺថាខ្ញុំចង់ពន្យល់ឲ្យច្បាស់ហើយទៅយើងធ្វើថែទាំខ្លួនយើងមិនមិនហ្នឹងក្នុងហ្នឹងមកពេលដែលយើងអស់រដូវខ្ញុំនិយាយប្រៀបធៀបណាឲ្យបងប្អូនចាំនិយាយលេងផងទៅចុះនារីក៏ដូចជាស្ត្រីក៏ដូចជាសត្វមន់ឧទាហរណ៍ទៅចុះក៏ដូចគ្នាដែរព្រោះមិនមែនថាដូចនេះក្នុងនាមដូចថាការបង្កើតតពូជបន្តពូជតទៅទៀតព្រោះមន់ត្រូវការបង្កើតពងបងប្អូនណាក្នុងពោះរបស់មន់នារីក៏មានពងដូចមន់ដែរនិយាយប្រៀបធៀបជាមួយមន់ទៅចុះពេលដែលរដូវចាប់អស់នឹងមានន័យថាពងក៏ចង់លែងបង្កើតហើយព្រោះក្នុងពូនារីក្នុងស្បូននារីមានកន្លែងខ្ញុំនិយាយខ្លីណាបើតាមពីពេលពីបាក់សំយ៉ាងណា ovarian ovary ណាបង្កើតពងហើយបំពេញធ្លាក់មកចាំមេជីវិតទៅជួបមេជីវិតរបស់បរោះណាបានទៅជាកោការជាទីរក់បាទតែពេលដែលនារីចាប់ប្រាំអររដូវគឺមានន័យថានារីលែងបង្កើតពងទៀតហើយពងនោះគឺសម្រាប់មេជីវិតរបស់នារីនិងមេជីវិតបុរសកើតទៅជួបគ្នាកើតទៅជាទារកបាទពេលនេះគឺថាយើងចេះនិយាយលេងខ្មែរយើងចេះជិះលេងនិយាយលេងតាម pharmacy ថារោគចាក់លេងធ្វើលោកចាក់បាត់និយាយលេងសើចប៉ះនេះកាប់បាត់មែនតើមិនមែនបាត់លេងលេងដូចយើងនិយាយថាបាត់ណាបាទរោគចាក់បិទមានតែកណ្ដាលតនារីអស់ពងធ្លាក់ចេញពីកន្លែងបង្កើតពងហើយគឺនារីអត់មានលទ្ធភាពនឹងមានផ្ទៃពោះទៀតទេអាអញ្ចឹងថាអានឹងគឺប្រភពអង់គ្លេសវាមានពាក្យថាយើងលែងរោគចាក់យើងបិទហើយទីថាតែជួនឯខ្លះដែលពេលចាប់ប្រាំអស់រដូវនោះគឺចំណាយពេលបន្តិចម្ដងទីម្ដងរហូតដល់12ខែហ៎អស់រលីហ៎បានបន្តិចម្ដងថយបន្តិចម្ដងពីម្ដងណាអានេះជម្រាបបងប្អូនជួយនិយាយជាទូទៅយប់នេះបាទខ្ញុំនិយាយបរោះផងស្ត្រីផងក៏បានបរោះថាអេនិយាយតែស្ត្រីអត់បរោះតិចតិចខ្ញុំនិយាយបរោះហើយបើចុះហ្នឹងចង់សួរអីក៏បានសុខភាពបរោះសុខបានរីយុគនេះបើចង់ឲ្យខ្ញុំជម្រាបបងប្អូនឯងអូហូរហែតប៉ែលោកតើបងមួយព្រឹមតនហើយហ្នឹងនេះខ្ញុំនិយាយខ្លីខ្លីពួកយាយតែនិយាយពីខ្លួនយើងបរោះនារីវាវែងពេកណាបើនិយាយនិយាយខ្លីមានន័យថាបើប្រទេសអូស្ត្រាលីតាមស្ថិតិមកគេថានារីចាប់បានពី45ឡើងទៅណារហូតទៅអាច46 47 48 50អីណាបងប្រវត្តិភាគច្រើន45ទៅ50ផ្លាយចាំណាមិនឬ51 52អីទេប៉ុន្តែតាមស្ថិតិខ្លះខ្លះដល់55ក៏នៅទៅមានមករដូវទៀតណាប៉ុន្តែមិនអស់ 100% ណាខ្លះដល់ 160 តិចតិចខ្ញុំជម្រាបឡើង
ណាប៉ុន្តែដល់អាយុចាស់ពេកអញ្ចឹងបើយើងមានផ្ទៃពោះមិនល្អទៅវិញអានោះវែងឆ្ងាយទៀតខ្ញុំមិនហ៊ាននិយាយទេគេត្រូវធ្វើតេស្តធ្វើអីកាលណាយើងចង់ទុករក្សាទីរួចណាបាទប៉ុន្តែជាភាពមធ្យមនារីនៅប្រទេសអូស្ត្រាលីភាគច្រើនប្រហែលជាបើយើងគិត45ទៅ60ពាក្យមធ្យមអាចជា50 51អីហ្នឹងគឺត្រូវអស់ហើយតែខ្លះអាចបន្តរហូតដល់60ហ៎ប៉ុន្តែតិចតួចទេបងប្អូនណាបើខ្លះដូចបងប្អូនស្រីសួរអតីតមុនគេថាខ្លះនៅខ្ញុំគេលើមិនដូចតែស័ក40ចាំមិនសំរួលខ្ញុំណាខ្ញុំមិននិយាយជំរាបបងស្រីថាយើងអីខ្លះ40ទឹកចាំផ្ដើម40ចាប់តអស់រដូវណាអានឹងខ្ញុំជំរាបបន្តិចទៀតណានិយាយបន្តិចសិនពីទូទៅជាចោះខ្លះអស់រដូវឆាប់អស់រដូវពេកដូច40ផ្លាក់អស់បាត់ខ្លះតែ40 41 42អស់មូលហេតុអានឹងអាចមូលហេតុឯផ្សេងព្រោះធម្មតាតអស់45អីហ៎ណាឬក៏50អីហ៎តបើយើង40តែមួយសែពីរអញ្ចឹងវាអាចមានបញ្ហាក្នុងសុខភាពរបស់យើងអានេះដែលខ្ញុំចង់ឲ្យបងប្អូនយើងជាពិសេសអ្នកស្រុកស្រែចំការឯងកាលណាតែខុសផ្លែកធម្មតាដល់ថាយើងនៅភូមិយើងពុកម្ដាយអីជាពិសេសម្ដាយម្ដាយបងស្រីបងអីតែទៅរៀនគ្នានៅស្រុកយើងនៅស្រុកស្រែយើងអត់មានដឹងអំពីវិទ្យាសាស្ត្រទេម្ល៉េះយើងតែតែរៀនពីគ្នាទៅវិញទៅមកតែដូចអ្វីដែលនៅក្នុងទីក្រុងវិញយើងអាចមានលទ្ធភាពទៅជួបបច្ចៈបណ្ឌិតណាឬអសតការីពីគ្រូតែបើប្រសិនជាយើងចៃដន្យយើងអរដូវក្មៃពេកវិស័យ40ពីបងសួរអញ្ចឹងអានេះគឺតាមការវិទ្យាសាស្ត្រគេថាប្រហែលជាអាចមានបញ្ហាអីមួយដែរ maybe ប្រហែលតែក៏អាចអស់ដែរអានេះខ្ញុំជម្រាបត្រង់គឺគេអត់ដឹងមូលហេតុអីគេអស់ដែរយល់តែឆាប់អស់ពេកមានន័យថាមន់លែងបង្កើតពងដែរមន់គឺថាចូលនិវត្តន៍ជីលែងរួចចាក់បាត់ដែរលែងបង្កើតពងអានឹងវិជ្ជារឿងអាចណាអាចមកណាបងស្រីណាបើហើយប៉ុន្តែការអត់លើក្មេងពេកទី40ចឹងណាជួយវាអាចមានរោគាភាទីអីផ្សេងទៀតដែលអាចណាប៉ះពាល់តែមានចឹងមានតែយើងទៅជួបបញ្ជាក់បណ្ឌិតទេអរគុណបើអូបាទីទៀតខ្ញុំនឹងនិយាយជំងឺឈឺឆ្អឹងឆ្អែងហ្នឹងអស់រូវយ៉ាងមិនឆ្អឹងមិនខ្ញុំមានតាមពីអីប៉ុន្តែនិយាយមានពេលអត់ទេនិយាយត្រូវញ៉ាំអីអីខ្លះស្រុកយើងវាអត់មានកាល់ស្យូមលេងគេត្រូវញ៉ាំអីខ្ញុំមានតាមពីបលែដែរញ៉ាំមានកាល់ស្យូមច្រើនផ្លែឈើណាកាល់ស្យូមច្រើនវៃឆៃជួយចិត្តនិយាយលេងពីរឿងសម្ាញ់គោវត្តប្រហែលជាក្តាមខ្ចងកពឹសបកាអីទាំងចឹងណាបាទនិយាយលេងណាបាទអញ្ចឹងបងមករឿងយើងវិញបន្តទៀតគេថាជួនអីកន្លែងបង្កើតពងថាពួកសំស្ងាត់ថាអូវរីអូវរីនោះណាវាវិលថាវាវិលថាមិនវិចុកឈប់លេងធ្វើការបើយើងចេះនិយាយមួយអ្នកមកទិញខាងនោះជួយចេះនិយាយលេងអរោងចក្របាត់ណាខ្ញុំថាម៉េចខ្លះតែអត់ចង់បានកូនអីទៀតអត់នេះរោងចក្របាត់ណាលេងបង្កើតនិយាយលេងក៏ត្រូវដែរមិនចឹងណាគេថាអស់ពងវាអស់ហើយដល់យើងដល់អស់ពងហើយមានតែយើងធ្វើអីស្ងោសុបស្លោករីព្រៃមិនស្វត់ណាមិនស្វត់តាមខ្ញុំយល់ណាគឺបងអត់នឹងគ្នាលេងបង្កើតពងប្រសពនេះវាលក់ពងថោកណាហើយមន់នឹងគេថាចេញពងមកថ្ងៃរាប់ម៉ឺនរាប់លានណាម្ល៉េះគ្នាលេងបង្កើតពងយើងមានតែនាំយកគ្នាទៅទៅធ្វើស្លោករីយើងចូលចិត្តសក់ផោពីដើមគេអត់ញ៉ាំទេសក់មន់ស្វត់នោះគេញ៉ាំតែមន់នេះខ្ញុំនិយាយលេងតិចណាបងប្អូនជាមកចំណោះខ្ញុំចាំ80គេថាក្បាលជ្រូកក៏គេអត់ញ៉ាំពវៀនជ្រូកកោះជ្រូកកោះមន់កោះអីនឹងគេអត់ញ៉ាំទេបាទថ្លើមជ្រូករំអីគេអត់ញ៉ាំទេស្រុកនេះគេញ៉ាំជើងជ្រូកជើងអីនោះដល់តែយើងអាស៊ីយើងគេមកទៅ
ឥឡូវថ្លៃមែនតើបងកន្ទុយគោឯងថ្លៃដល់លោកអុយលោកពីដើមគេអត់នឹងញ៉ាំបងកន្ទុយគោណានឹងសួរអ្នកលោកអសកូសជុំនៅបងប្អូនយើងចេះធ្វើបុណ្យរបស់ខ្ញុំដូចបងប្អូនអផូលបងពេញនេះថាថ្លៃថ្លៃរបស់នឹងលើថ្លៃដូចជើងមន់គេក្វែងតែចោលមានថាញ៉ាំជើងមន់យល់ទេគេមិនញ៉ាំទេតែដល់តែយើងមកយើងស្អីក៏ឆ្ងាញ់អីក៏ឆ្ងាញ់ទៅគឺទៅជាថ្លៃហ្មងជើងមន់ជើងអីកោះមន់អីណាបាទទៅជាថ្លៃទៅវិញហ្នឹងដូចយើងក៏មន់យើងឆ្អឹងមន់គេបោះចោលណាបាទអញ្ចឹងបានអានេះវាជារឿងធម្មតាតែកាលណាគេចូលចិត្តច្រើនរបស់នោះវាឡើងថ្លៃហើយតែគេមិនសូវចូលចិត្តគ្នាថាចង់បានគេបោះចោលអាហ្នឹងណាបាទនិយាយលេងបងប្អូនណាបាទហ្នឹងម្ល៉េះកាលដែលអស់ដៅបងប្អូនខ្ញុំចាំបាយល់នេះជាប្រធានបទនេះចង់ឲ្យបងប្អូនទាំងអស់ទីរីសិនបើយល់ណាទី1អស់ឆាប់ពេកក៏អាចដែរអាហ្នឹងគឺជារឿងធម្មតានេះជួនអីរោងចក្រយើងលេងបង្កើតពងដូចមន់លេងបង្កើតពងហើយយើងយកមន់ហ្នឹងទៅស្លោករីហ៎មន់ស្វាត់ជួយចិត្តធ្វើសឹកប្របមន់ឬក៏យើងការីឬក៏ស្រោចជួយអីមន់ស្វាត់វាឆ្ងាញ់ព្រោះយើងធ្លាប់ស្វាត់នៅស្រុកយើងដូចគោខ្ញុំនិយាយពីខ្វែងខ្វែងខ្លាំងនិយាយលេងបងប្អូនតែស្រុកយើងជួយដូចគោយើងប្រើគ្នាតលគ្នាចូលនិវត្តន៍ឯងបានយកទៅកាប់លក់ម្ល៉េះសាច់វាស្វាត់ហើយតែមិនដូចគោស្រុកនេះគេក្មេងក្មេងមកគេលក់ចាស់គេអត់ទេគេទៅថែសារឲ្យវាស្លាប់ទៅតាមដំណើរហើយបាទម្ល៉េះទៅក្មេងៗក៏ទៅមកយាយលេងទៅតែញ៉ាំមហូបហាងនៅស្រុកខ្មែរយើងជួយចុះសាច់គោឲ្យស្វិតមែនទាញព្រមទាញចង់របូតថ្មីយាយលេងមិនបែរទៅអត់ស្រុកយើងវិញយាយលេងបងប្អូនមិនបែរដល់ម្លឹងយាយលេងបាទប៉ុន្តែវាខុសគ្នាយើងប្រើគោតតែគោចូលនិវត្តន៍បានយើងចាប់ផ្ដើមហូបគោមាន់ក៏ដូចគ្នាតចូលនិវត្តន៍រោងចក្រលេងបង្កើតពងយើងញ៉ាំបាទអាហ្នឹងយាយលេងបងប្អូនបាទតែមួយមូលហេតុមួយទៀតដែលខ្ញុំជួបផ្ទះតាំងពីខ្ញុំនៅជំរំខាវីដាងខ្ញុំធ្វើពេទ្យណាបាទជួនអីយើងត្រូវការ remove ត្រូវយកចេញណាព្រោះកន្លែង ovarian ណា ovarian ជួនវាមានចង់អញ្ចឹងមកវាពាក្យវាគេហៅថា ovarian cancer មានន័យថាខ្ញុំមិននឹងវែងឆ្ងាយទៀតណាខ្ញុំត្រូវទៅគេអញ្ជើញខ្ញុំមិនអត់តន់ឆ្លើយត្រូវទៅសម្ពោធនៅកន្លែងកន្លែងការស្រាវជ្រាវនឹងដែលខ្ញុំចំណាយលុយឧបត្ថម្ភគេណាអ្នកសាស្ត្រាចារ្យមកគាត់ទៅធ្វើការសុខភាពនៅ Pasteur Institute by Champion គាត់មកវិញហ្នឹងឥឡូវគាត់ជិះខ្ញុំអត់ទាន់មានតម្រូវគឺកំពុងតែស្វែងជ្រាវមានក្រុមហ៊ុននៅអូស្ត្រាលីណាមាននៅទីពេទ្យមុនដែរខ្ញុំហ្នឹងគឺការស្វែងជ្រាវរោគការព្យាបាលរោគកែ ovarian cancer កន្លែងបង្កើតពងណានារី ovarian ហ្នឹងគឺកន្លែងបង្កើតពងអេកហ្នឹងតែនារីសម្បូរមហារីកកន្លែងនឹងដល់ហ่ะមិនដឹងមូលហេតុអីណាលហើយគេក៏មានការស្រាវជ្រាវដល់ឡើងនឹងអានឹងខាង Monash តែអង្គការមួយទៀតឯកជនទេ Catholic និង Catholic នឹងតែគេរកឃើញមកគេរកឃើញតែសម្រាប់កោសិកាមហារីកអូណា ovarian cancer នឹងគេរកដល់កលក្ខមួយគេសាកទៅលើកដៅហើយឥឡូវដំណាក់កាលមួយទៀតគឺឆ្នាំក្រោយនេះគេទៅសាកនៅប្រទេសអាមេរិកទៅលើមនុស្សតែម្ដងបងប្អូនដែលចង់ទិញ share គេមានលក់ហើយខ្ញុំអាចបញ្យល់អានោះច្បាស់គេភាបាររបៀបផ្សេងហ្នឹងឥឡូវអាការភាបាថ្មីថ្មីខ្ញុំចង់និយាយយប់នេះប៉ុន្តែអត់មានពេលបងប្អូនខ្ញុំស្ដាប់អតីតកន្លងទៅនេះការភាបាលមហារីគូក្បាលក៏ដោះសាច់គូក្បាលគេមានជួបឲ្យស្ដូរប្រហែលប្រហែលគ្នាមកប្រហែលប្រហែលគ្នាគេប្រើកងទ័ពរបស់យើងទៅសម្លាប់កងទ័ពអើក៏សម្លាប់កោសិកាមហារី
ណាយើងត្រូវបង្រៀនកោសិការបស់យើងអោគំតបរបស់យើងឲ្យវាទៅដឹងថាអូអានេះជាកោសិការបស់យើងធម្មតាតែកោសិកាមហារីកវាដុះលឿនជាងធម្មតាទេចាំបងប្អូនយល់ថាមហារីកមហារីកតាមកោសិកាយើងវារីកធម្មតាតែដល់វារីកលឿនពេកវាទៅជាមហារីកអាហ្នឹងអញ្ចឹងកោសិកាណាណាហ្នឹងអាហ្នឹងអញ្ចឹងបានគេភាបាល់គេប្រើវាហ្នឹងក៏គេយកអាវ៉ៃរុសគេបង្រៀនវាគេយកមកដូរអាហ្សែមវាណាឲ្យវាដឹងថាអូអានេះជាកោសិកាមហារីកវាទៅសម្លាប់តាកោសិកាមហារីកឯងសព្វថ្ងៃយើងភាបាល់ខ្ញុំបញ្យល់តិចតិចចោះមុនចូលរឿងហ្នឹងមកតាក់តងនឹងរឿងគេហៅថា ovarian cancer បងប្អូនម្ល៉េះពីដើមយើងប្រើថ្នាំ chemotherapy ហាគេមក chemo ណាគេមកយើងប្រើជាតិថ្នាំហ្នឹងទៅសម្លាប់កោសិកាណាដែលដុះលឿនពេកដល់ដុះលឿនពេកយើងសម្លាប់កោសិកាខ្លួនយើងមហារីកវាលឿនប៉ុន្តែកន្លែងខ្លះដុះលឿនដែរដូចប្របេមាត់យើងដូចពវៀនកាពះអីហ្នឹងវាដុះលឿនដែរដល់ដុះលឿនវាប៉ះពាល់ណាអញ្ចឹងមកវារុសក់កន្លែងសក់វាដុះត្រូវដុះលឿនវាដុះលឿនណាហើយដល់អញ្ចឹងទៅវាទៅប៉ះពាល់អាគេហៅរុសក់ហ្នឹងវារុសក់អញ្ចឹងមន្តភិបាលក៏ហាក់ជួននេះយើងត្រូវការខ្លះកន្លែងគេភិបាលខ្លះទៅប៉ះពាល់ដល់កន្លែងបន្តពូជយើងទៀតពួកកន្លែងបន្តពូជជាកន្លែងបង្កើតទឹកកាមចេញយ៉ាងលឿនឬនារីក៏បង្កើតពងណាម្ល៉េះកាលណាទៅយើងភិបាលមហារីកប៉ះពាល់អាកន្លែងពងដែលយើងមានដែលយើងត្រូវបង្កើតដល់ប៉ះពាល់ហើយយើងអត់ទៅដៅចាំខ្ញុំចង់វគ្គមិនអារឿងអញ្ជល់ថាស្អីទៅបងប្អូនមិនដែរបងប្អូននេះនិយាយជាទូទៅថាអ្នកខ្លះអស់រដូវដោយសារអ្វីបើថាអូបងប្អូនភិបាលរោគមហារីកដោយសារមហារីកអាកន្លែងស្បូនឬក៏កន្លែងណាមួយកន្លែងបន្តពូជណាពេលហ្នឹងវាអាចប៉ះពាល់ដល់វាប៉ះពាល់ទៅយើងអស់រដូវមុនមកមិនមែនអស់រដូវដោយសារយើងអស់ដោយធម្មជាតិឬអស់ដោយសារការព្យាបាលឃីម៉ូព្រោះកន្លែងនេះកន្លែងបង្កើតពងគេហ្នឹងមួយខែមករដូវម្ដងខែមករដូវម្ដងហើយទៅប៉ះពាល់កន្លែងទៅយើងទៅជាអស់រដូវដោយសារយើងការព្យាបាលដោយសារជាតិឃីម៉ូអាចថ្នាំសម្រាប់កោសិកាមហារីកគំរិតតកោសិកាមហារីកគឺកោសិការបស់យើងផ្ទាល់ហ្នឹងបងប្អូនបោះបងផ្ទាល់ហ្នឹងណាតែដោយសារវាដុះលឿនពេកវាទៅជាគ្រោះថ្នាក់ដល់ខ្លួនយើងបងខ្ញុំចេះនិយាយដដែលថាខ្លួនយើងស្គួយអ្វីទាំងអស់វាស្អីក៏ត្រូវតែស្មារតីតែប្រលឹមឡើងអត់តញ៉ាំបាយជាស្គរពោះឡើង6ប្រទេសអូស្ត្រាលីបើប្រទេសសុខខ្មែរយើងលើពី100ឡើងទៅ104នេះទៅវានឹងមានបញ្ហាមកខ្លួនយើងដូចម៉ាស៊ីនឡើងវាត្រូវដើរស្មារតីទាំងអស់អានោះដែលយើងបញ្ហាស្អីមិនបញ្ហាដូចតែគ្នាដើមឈើក៏ដែរតែក្តៅពេកវាស្លោកវាងាប់តែតិចពេកវាក៏រំរួយតែភ្លៀងខ្លាំងពេកក៏វាណាជាប់ទឹកតែវាស្ងប់អ្វីៗត្រូវស្មារតីហើយការដែលយើងអស់រដូវមុនគឺដោយសារអ្វីមួយដែលប៉ះពាល់កន្លែងនេះកន្លែងដែលពងធ្លាក់ខ្ញុំពន្យល់កាន់អ្វីនេះនិយាយទៅយល់ទៅចាំបងប្អូនរឿងអីយើងមករដូវរឿងម៉េចយើងអស់រដូវហើយជម្រាបទៅចាស់ខ្ញុំថាអត់ចង់និយាយយកនេះបើនិយាយឲ្យបងប្អូនយល់បន្តិចទៅចោះព្រោះកាលណាយើងលេបថាការពារកុំឲ្យមានទេពួរអីហ្នឹងពាក្យកម្លាំងយើងអត់យល់ទេយើងអត់យល់ទេតែការពិតរដូវពេលដែលយើងពងធ្លាក់មកមួយខែមាន28ថ្ងៃអញ្ចឹងបើយើងថាមកខែណាពងរងចាំមេជីវិតកណ្ដាលអត់ជួបទេពេលហ្នឹងគឺថាពេលដែលស្បូនរបស់នារីហ្នឹងរៀបចំផ្ទះរំនៅសម្រាប់ទីរុះរៀបចំស្អាតបាទម្ល៉េះ
ស្បូនរបស់នារីគឺថាត្រូវការក្រាស់ជាងធម្មតាព្រោះមានជាតិឈាមជាតិចំណីហើយរៀបចំស្រេចមកតែទឹកលំអិលអីស្រេចក្នុងស្បូនដើម្បីទទួលទីរុកបាទតែដល់តែមេជីវិតពងអាចតែបានរស់បានតែ2 3ថ្ងៃមេជីវិតក៏រស់បានពេលខ្លីដែរដល់តែប្រខែយើងមានតែ2 3 4ថ្ងៃឯងចាំខ្ញុំចិត្តតែពាក់កណ្ដាលនេះថ្ងៃទីថ្ងៃ28ថ្ងៃមានថ្ងៃទី14ថ្ងៃទី14 28ពាក់កណ្ដាលម្ដងយើងថ្ងៃទី12 13 14 15 16យ៉ាងច្រើនណាខ្លះយឺតខ្លះលឿនមកតែយើងពេលដែលពងជាមួយមេជីវិតមិនជួបទេពងមនារីនឹងពេលជីវិតរបស់របស់ជួបទេតែប្រហែលថ្ងៃឯងខ្ញុំនិយាយលេងតិចបើថាខ្លះមិនក៏ប្រហែលមានកូនម៉េះខ្លះបើនិយាយពីសុខភាពអត់ប៉ះពាល់របស់បរោះក៏អត់អីដែរមិនក៏អត់មានកូនមិនក៏អត់មានព្រៃពោះដោយសារតែយើងគេងជាមួយគ្នាចំពេលដែលយើងពងអត់ធ្លាក់មកជាបានសុខនេះវាមានប្រដាប់ថេសទឹកនោមលើណាពីដើមថ្លៃថេសទឹកនោមថាអូពងមកណាពងធ្លាក់មកដូចមន់ណាមន់កោកជន់ជន់មេមន់អញ្ចឹងបើថាជន់មេមន់ហើយពងនោះមិនទាន់មានផងក៏អត់បានញាស់ដែរកូននឹងពងមកវាអត់មានញាស់ណាយល់ហើយយើងយ៉ាងមកថ្ងៃមន់ថ្ងៃគេអត់មាននេះពងគេចាំតែមន់មេឯងយកតែពងហ្នឹងហើយអត់មានមេជីវិតរបស់មន់កោកទៅហ្នឹងហើយវាអត់បានកូនមន់ឯងតែចង់បានកូនមន់តើតើឲ្យមេមន់កោកចន់មេមន់បានបានកូនបានបានកូនណាដូចគ្នានឹងបរិសុទ្ធដូចយើងមនុស្សរៀងដែរម្ល៉េះពេលណាតែរៀបចំហើយពងធ្លាក់មកចំដែរប៉ុន្តែយើងអត់បានគេងជាមួយគ្រួសារយើងឯងពេលហ្នឹងយើងអត់មានកូនទេពេលហ្នឹងដល់ពីថ្ងៃក្រោយត្រូវធ្លាក់មករដូវមកទឹកក្រោយពីហ្នឹងព្រោះរងចាំហើយអត់ឃើញមកចាំផ្លូវអត់មកម្ល៉េះអត់ទេមានតែស្បូននឹងត្រូវវិលទៅសភាពដើមវិញសភាពដើមវិញមានតែឈាមត្រូវចេញពីស្បូនមកវិញណាយើងធ្លាក់មករដូវហើយបើចាប់ដើមសាដើមម្ដងទៀតណាឈ្អមមករបស់រីចាប់ដើមរៀបចំមកនឹងវែងឆ្ងាយគាត់ទៅយល់យ៉ាងខ្លីសមញ្ញណារៀបចំទៀតណារៀបចំរៀបចំដល់ថ្ងៃទីប្រហែលជា12 13ហ្នឹងគឺរៀបចំឲ្យស្បូនរៀបចំផ្ទះសម្បែងរួចរាល់តាំងពីទឹកលំអិលឲ្យកោសឲ្យមានជីវិតរបស់បរិហារទៅជួបពងឲ្យស្រួលបួលបងប្អូនចាំតោះអត់ជួបទៀតហ្នឹងមករដូវទៀតពុះស្មូនទឹកបកមកវិញហើយបានចាប់បានចាប់ដើមម្ដងទៀតសរសៃឈាមទៅឲ្យចាប់ដើមមានឈាមមានអីដើម្បីនាំចំណីហាងចាំទីរោគដល់ទៅអត់ជួបគឺអត់មានផ្ទៃពោះទេអាហ្នឹងមិនថាម្ល៉េះការដែលយើងគេជាមួយគ្នាបើយើងយល់ទេអំពីវិជ្ជាសាស្ត្រគឺថាងាយមានអញ្ចឹងថាខ្លះពួកកូនមកផ្លូនខ្លះកូនដល់8 10នាក់1 10នាក់ពួកគាត់គេចំទៅពេលហ្នឹងគាត់ថានិយាយលេងហ្នឹងបងប្អូនតែលើគាត់ទៅនិសាត្រីក៏ទៅរត់ត្រីទៅឆាឆាក៏ទៅធ្វើជំនួយហ្នឹងណាគាត់ទៅហ่ะគឺថាពេលដើមខែគេគាត់ទៅបាត់ហ่ะទៅបាត់ចំខែចំមកថ្ងៃ12 13 14ហ្នឹងគឺពេលដែលពងឆ្នាំហ្នឹងគាត់អត់នៅទេអត់គាត់នៅឯអានោះពេលនោះគាត់មិនដែលមានកូនទេតែមកគាត់ជួយនេះដើមខែមកទឹកពីទៅតែពេលមកចុងថ្ងៃ12 13 14គាត់គេងមួយគ្នាពេលនោះគឺមួយកូនមកមួយថ្ងៃមួយឆ្នាំមួយឆ្នាំមួយឆ្នាំមួយមកពីទៅជួយនេះមកផ្លូនមកពីណោះអានោះខ្ញុំជម្រាបការពិតនេះពេលនិយាយខ្ញុំនិយាយលេងពោលពិបាកពីព្រោះគេហៅទៅទំនៀមលោកយើងភាសាដាក់ទៅអត់សុខចិត្តណាចាស់ចាស់ខ្លះខ្ញុំព្រួយបារម្ភចាស់តែបើអូស្ត្រាលីគឺនិយាយត្រង់មកគឺត្រង់ទៅគឺត្រង់ធ្លូមកអត់មានលក្ខណៈណានេះជំរាបឲ្យបងប្អូនយល់បន្តិចណា
ខ្ញុំចេះជ្រុលមកនេះតាមពិតខ្ញុំមិនគួរនិយាយរឿងអញ្ចឹងអញ្ចឹងប៉ុន្តែត្រូវតែនិយាយឲ្យយល់ណាបានដឹងតាមរដូវពេលអស់ដោយសារអ្វីគឺដោយសារតែពងយើងលែងបង្កើតទេមនលែងបង្កើតពងហ្នឹងបងហើយយើងត្រូវអស់រដូវហ្នឹងគឺមានន័យថារោងចក្រលែងបង្កើតទៀតហ្នឹងបាទប៉ុន្តែខ្លះដោយសារតែបញ្ហាផ្សេងផ្សេងទៀតបាទខ្លះគឺថាដោយសារតែមូលហេតុពីថាពូជឬក៏អ្វីមួយបានយើងអស់រដូវលឿនពេកណាម្ល៉េះម្នាក់ខុសគ្នាទាំងអស់អានេះជម្រាបបងប្អូនឲ្យយល់ណាមែនទេថាអូអាយុ50ទៅដល់អស់រដូវមិនមែនអញ្ចឹងនេះខ្លះលោកខ្ញុំថាខ្លះយូរយូរជួបដល់65ណាតែសប្តាហ៍នេះបើយើងចង់មានភ្លេងពូស្រួលចាអាយុ70ក៏ចង់បានក៏បានដែរចា IBF សកាត់ណានឹងមានបងប្អូនខ្មែរយើងប្រកាយរៀនណាឈ្មោះមូនិកបងនឹងក៏រៀនខាងពិសេសមកក៏រៀនខាងពិសេសមក Master ខាងហ្នឹងណានៅខាងផ្នែកជើងនោះនឹងហើយមួយទៀតតើពេលដែលយើងអស់រដូវតើយើងមានចិត្តអស់រដូវអត់តើយើងមានគេហៅទៅរោគសញ្ញាអ្វីខ្លះខ្ញុំចង់ជម្រាបបន្តិចខ្លះមិនជាបញ្ហាប្រមាណនេះបន្តិចបន្តួចទេខ្លះខ្លាំងបាក់ចិត្តមូលមកក្រោយក៏ហើយខ្ញុំចេះនិយាយពីប្រមាណតែខ្មោចចូលណាអញ្ចឹងខ្ញុំជម្រាបបរោះវិញជាប្តីទៅវិញថ្ងៃនេះប្តីដឹងបន្តិចគេនិយាយពីបរោះវិញយើងប្រពន្ធត្រូវដឹងពីប្តីប្តីត្រូវដឹងពីប្រពន្ធណាឥឡូវជាបរោះជាប្តីរបស់គ្រួសារយើងយើងត្រូវយល់គាត់ខ្ញុំចេះនិយាយលេងកណ្ដាលមកខ្ញុំសួរថាចាអូក្តៅក៏ហើយមូលមកក្តៅក៏ហើយក្រៅមុខក្តៅមកបែកយើងណាខ្ញុំចង់និយាយនឹងគឺដោយសារតែពេលយើងចង់ចិត្តអស់ទៅវាឲ្យរោគសញ្ញាខ្លះតិចតួចខ្លះខ្លាំងខ្ញុំជម្រាបនិយាយបណ្ដាយទៅខ្លាំងភ្លេចជម្រាបជនជាតិអូស្ត្រាលីយ៉ាប់ជាងពួកយើងជនជាតិសសពួកខ្មែរយើងជាពិសេសមិនមែនខ្មែរយើងបើតាមការសិក្សាប្រមាណពីមុនខ្ញុំរៀនណាជនជាតិជប៉ុនកូរ៉េចិនអត់សូវមានឲ្យសអត់សូវមានបញ្ហារឿងផ្នែកផ្លូវចិត្តផ្លូវកាយពីរឿងពីចិត្តពីអរដៅណាតែតើការសិក្សាទៅហាក់ដូចជាគេហៅទឹកសម្លាយយើងទៅហ្វូណាផ្លែទៅហ៊ូឬទៅគួរឬក៏ទឹកសម្លាយហ្នឹងគឺវាមានជាតិម្យ៉ាងអរម៉ូនដែរតែថោអរម៉ូនធម្មជាតិបើបងប្អូនចង់ដឹងភាសាអង់គ្លេសវាហៅថា Phyto Estrogen ណានារីពិបាកជាមរស់ឆានព្រោះគាត់អរម៉ូនគាត់តែប្រែពួកមានបញ្ហាមកពេលនេះតែគាត់ចិត្តអស់ដល់មានមេអរម៉ូនគាត់ក៏ចាប់ផ្ដើមបន្ថយដែរចាំប៉ះពាល់ដល់ឆ្អឹងពុកចឹងពុកអីបន្តិចទៀតខ្ញុំជម្រាបតែទូទៅហ្នឹងណានារីធ្វើជានារីពិបាកណាពិបាកមែនតែគ្រប់យ៉ាងគ្រប់យ៉ាងឥឡូវនេះនារីត្រូវតែធ្វើការទៀតត្រូវតែរៀនទៀតត្រូវធ្វើវិជ្ជាមិត្តអនុកម្មតច្រើនទៀតបន្តុកកាន់តែធ្ងន់ទៀតមកពីដើមអីនារីមិនផ្ទះឥឡូវមិនមែនផ្ទះរៀនផងនេះផងណាបញ្ហាសុខភាពផងតអមមុនផងអីច្រើនណាខ្ញុំសូមគោរពនារីមែនតើប្រហែលយើងចាំតែត្រូវគោរពនារីមកការអរដឹងវាមានតិចនឹងខ្លាំងអញ្ចឹងដូចថាញាក់ញ៉ាំខ្ញុំមិនមានធម្មជាតិតិចតិចខ្ញុំជម្រាបអំពីធម្មជាតិបើខ្ញុំអត់មិនបែកឈ្មោះក្រុមហ៊ុនទេយើងអាចទៅទីនៅ Pharmacy បានណាពេលដែលយើងមួមកក្តៅក៏ហាយពេលអានោះខ្លះធ្វើទុកមែនតើមកខែខ្មោចចូលហើយយើងអត់ដឹងទេនៅស្រុកយើងនៅស្រុកសេអូចូលរៈណាបនព្រះបនពុកម្ដាយបនអីបនអីណាមិនក៏គុនសៃអញមិនក៏មូលមកក្តៅខាយខុសទំនប់ខ្ញុំតាមពិតរដូវឯអរម៉ូននេះធ្វើឲ្យអញ្ចឹងណាខ្លះតិចគ្រួចខ្លះខ្លាំងបាទខ្លះចំណាយពេល2 3ឆ្នាំឯអរលីស្រួលខ្លះ5ឆ្នាំតនេះហ្នឹងអារោគសញ្ញានឹងតិចម្ដងតិចម្ដងវារត់ថយណា
ខ្លះប្រាប់ខ្ញុំខ្លះយូយូខ្លះលោកដល់10ឆ្នាំមកបាទអស់អាការៈមិនស្រួលខ្លួនទៅអស់រដូវណាបាទបាទប៉ុន្តែក៏អស់វិញចេះបន្ថែមទៅណាពួកខ្ញុំចង់ខ្លេកបើលើចេះទុកមកប្រហែលកាលណាយើងចាប់អស់រដូវឆ្អឹងយើងក៏ចាប់ស្ដើងដែរពួកអរម៉ូនអឺស្ត្រូជែនជាតិស្ត្រីរបស់ខ្លួនយើងណាដែលបង្កើតលេងបង្កើតកន្លែងបង្កើតគឺកន្លែងស្បូនយើងដែលបង្កើតនោះអាហ្នឹងជាបញ្ហាម្ល៉េះធ្វើឲ្យយើងមានអាការៈខុសធម្មតាឆ្អឹងក៏ស្ដើងជាពិសេសដូចយ៉ាងថាពួកកូរ៉េជប៉ុនចិននិងកូរ៉េមិនសូវឯងពួកគេញ៉ាំទឹកសណ្តែកច្រើនណាស់អាតូហ៊ូអាតូហ៊ូនឹងច្រើនណាស់តែចាស់នោះវាមានការហ្វីឈីតូអេស្ត្រូជែនចឹងការทำដែលជំនួយហៅ complementary medicine ចាំជំនួយនៅ pharmacy នឹងគឺគេយកជាតិនឹងដាក់ឬក៏គេប្រើធម្មជាតិម្យ៉ាងទៀតគឺថាតែមានជាតិនឹងឯងដើម្បីឲ្យនារីលែងមួមកក្តៅក្រហាយណាមុខមាត់ដោយសារតែពេលអត់ទៅនឹងហើយខ្ញុំជំរាបគេអញ្ចឹងក៏អត់ដូចចំណាយពេលយូរខ្លះពេលខ្លីអស់ទៅលែងអីខ្លះចំណាយអារោគសញ្ញាយូរបាទលើពីក្នុងការអាការៈទៀតនេះបន្ថែមទៅទៀតថាមួមកក្រៅក្រហាយខឹងគេខឹងឯងណាបាទនឹងមួយពេលដែលយើងចាប់ប្រាប់អស់រអស់យឺតយឺតទៀតខ្លះវាថាខែនេះច្រើនខែក្រោយតិចមកវាអត់ទៀងទាត់ទេពេលយើងចិត្តអស់រដូវនឹងមិនតែតែមកសួរខ្ញុំសួរខ្ញុំមែនតែតែរឿងអីជួនពេលច្រើនជួនអីតិចអានឹងគឺជាការធម្មតាខ្លះប៉ុន្តែត្រូវទៅជួបវិជ្ជបណ្ឌិតដូចយុគនេះខ្ញុំជម្រាបបងប្អូនគាត់ថាជាយុគបលទូទៅឯងពីអង់គ្លេសវាថា very generic generic មានន័យថាជាទូទៅជាដូចបងប្អូនមើលសភៅឯងតែអ្នកព្យាបាលវិជ្ជបណ្ឌិតជាមួយសតការីម្ល៉េះយើងត្រូវទៅជួបបើយ៉ាងមើលអាការៈណាដែលខ្ញុំជួយយុគបលនេះមិនច្បាស់មិនមែនខ្ញុំបង្រៀនអភិបាលទេដូចវិជ្ជបណ្ឌិតតែគាត់និយាយរយុគអាទិត្យក៏ដូចនិយាយដូចខ្ញុំដែរគាត់ថា oh good morning សុខាសាន្តមានន័យថាគាត់ប្រាប់ថាគាត់នេះគាត់តែឲ្យយុគបលទេមិនមែនបង្រៀនអ្នកឯងមានបញ្ហាអ្វីគឺត្រូវតែទៅជួបវិជ្ជបណ្ឌិតខ្លួនឯងដើម្បីព្យាបាលអានេះគេនិយាយចឹងខ្ញុំក៏អញ្ចឹងដែរម្ល៉េះការប្រែប្រួលនារីគឺថាចាប់ផ្ដើមរដូវអត់ទៀងទាត់ទៀតកាលណាចិត្តអស់ថាជួនច្រើនជួនតិចអានឹងវាជារឿងធម្មតាដែរប៉ុន្តែត្រូវតែចិត្តមួយវាចាំដែរប៉ុន្តែបើយើងណែសុខស្រួលនឹងទៅមិនហើយអាក្តៅមុខក្តៅមាត់គឺជាការទូទៅមួយមួយមកជួបខ្ញុំគឺតែយកក្តៅមុខក្តៅមាត់ខុសធម្មតាមកណាអានេះចិត្តអស់រដូវហើយខ្លះហ្នឹងយប់ឡើងមិនយើងអានឹងក៏ជារឿងធម្មតាដែរដែលសាររដូវយើងចិត្តអស់អានេះជំរាបថាហើយគេងពិបាកដូចថាគេងមិនគ្រប់គ្រាន់គេងមិនស្រួលគេងមិនលក់អីណាអានឹងមានបញ្ហាតែគេងទៀតពេលរដូវយើងចិត្តអស់ហើយសារអរម៉ូនរបស់យើងនេះចិត្តសត្វរបស់យើងខ្លួនណាខ្លះទៀតអស់កម្លាំងលះលហៃមកអស់កម្លាំងលះលហៃមកបាទដូចឯងដូចសារអរម៉ូននឹងឯងធ្វើឲ្យអស់ខ្លះហើយអានឹងជាទូទៅដែលខ្ញុំជំរាបមកវិញគឺជាទូទៅមកដែលជួបប្រទេសដែលមកជួបខ្ញុំឬទៅវិជ្ជបណ្ឌិតអីគឺអញ្ចឹងភាកច្រើនតែរោគសញ្ញាទី2នេះថាមិនច្រើនគ្នាខ្លះមានខ្លះមិនមានលើខ្លះចេះតែឈឺសដងទៅចិត្តអស់ខ្ញុំចាប់ប៉ាពាក្យចឹងនោះខ្ញុំថាពាក្យដោះវាស្រួលជាងណាក៏បានប្រកាន់ខ្ញុំនិយាយទៅអញ្ចឹងអត់យល់ទេខ្ញុំដាក់នឹងពាក្យមិនត្រូវខ្លះពេលដែលចាប់ផ្ដើមអស់ដឹកដោះឈឺហ្នឹងណាដូចយើងពេលនឹងមុននឹងមករដូវយើងណាមុនមករដូវយើងដល់ពាក់ចិត្តអស់ដូវក៏មានបញ្ហាដូចគ្នាទៀតឈឺដោះណាបងប្អូនហើយខ្លះទៀតមិនមែនតែអស់គ្នាខ្លះល្មោះស្បែកស្ងួតធម្មតាតែស្ងួតវាល្មោះហើយស្ងួតហើយល្មោះអាហ្នឹងខ្លះអញ្ចឹងដែរព
ពេលអស់រដូវចាប់ផ្ដើមស្បែកស្ងួតល្មមខុសធម្មតាអាហ្នឹងមួយចំនួនទូចហើយខ្លះទៀតយើងគេជួបប្រទះថាខ្លះឈឺក្បាលចាប់ផ្ដើមឈឺក្បាលខុសចម្លែកធម្មតាម្ល៉េះឈឺក្បាលពេលយើងចាប់ផ្ដើមអស់រដូវណាខ្លះទៀតប្រកាំងចេញរបៀបប្រកាំងឈឺក្បាលប្រកាំងណាជាងខ្លះអាយុ45 46 47មានបញ្ហាហ្នឹងគឺជួនអីគឺរឿងរដូវទេដោយសារយើងចិត្តអស់រដូវទេណាអានឹងមួយខ្លះឈឺសន្លាក់ដៃសន្លាក់ចាស់ហ្នឹងគឺការជួបប្រទះញឹកញាប់វិញក្នុងសភៅថាយូរដល់ខ្លះប៉ុនខ្ញុំជួបប្រទះច្រើនហ្នឹងនារីភីជើចាប់ប្រាំឈឺចង្អាយពេកចង្អាយរដូវបងប្អូនហ្នឹងគឺដោយសារតែអរម៉ូនប្រែប្រួលតែបើយើងញ៉ាំកាល់ស្យូមជាមួយវីតាមីន D ហាក់ដូចជាជួយអង្គឈឺចំពោះទស្សនៈខ្ញុំណាដោយសារតែកាលណាយើងចាប់ប្រាំអរដូវជាតិកាល់ស្យូមចាប់ប្រាំចេញពីចឹងយើងលឿនណាចេញពីចឹងយើងបាទវាអត់ចូលណាមានន័យថាយើងអត់បញ្ចូលច្រើនជាងមិនសុខនេះមានលេបឬក៏ញ៉ាំទឹកដោះគោឆៅដែលមានជាតិកាល់ស្យូមច្រើននេះណាអាហ្នឹងមួយតើញ៉ាំទៅខ្ញុំជួយម៉ាក់ណេស្យូមកាល់ស្យូមទៅនេះស្រួលវិញទៅវិញទៅណាពួកឯស ਾਇ តាមមើលដោយសារជាតិឆ្អឹងយើងចាប់ផ្ដើមថយពីឆ្អឹងយើងចាប់ផ្ដើមថយលឿនពេកធ្វើឲ្យយើងឈឺចង្អាយមួយទៀតដែលកម្រឲ្យបានយូរយូរជុំម្ដងរោគក្រពះវាជារឿងមួយដែលចេះហើមពោះចេះចោលពោះណាតែពេលអ្នកខ្លះអស់រដូវក៏អាចចឹងដែរមិនមែនមកពីក្រពះប៉ុន្តែដូចថាអរម៉ូនយើងមិនទៀងធ្វើឲ្យយើងចោលពោះហើមពោះហ្នឹងបងអានេះក៏អាចដែរបាទហើយមួយទៀតដែលយើងមិនសូវជួបប្រទះដែរណាគឺអានេះគឺជួបប្រទះម៉ែអានេះជួបប្រទះខាងវិជ្ជាមណ្ឌលអានេះនិយាយទៅចោះវិជ្ជាមណ្ឌលគេតែងតែជួបប្រទះកាលមានបញ្ហានោមមកជើងតូចអីណាវាដូចមិនស្រួលជាងធម្មតាទេជួននេះនោះវាចេះផ្លែកខុសធម្មតាញុំនឹកញុំនោមនឹកញុំនោមនេះគេយ៉ាងមកជើងតូចហ្នឹងបងប្អូនអានឹងមួយទៀតដែលនេះតែខ្ញុំជាអសតការីសាចេញឆ្នាំគឺចិត្តមានបញ្ហាមួយនេះដែលជួបប្រទះញឹកញាប់ណាអានឹងគឺថាជាការញឹកញាប់ខាងផ្នែកទ្វារមាសរបស់នារីមកខ្ញុំតើប្រាប់ពីទ្វារមាសទៅចោះទ្វារមកការចាប់អស់រដូវទ្វារនេះគាត់ចាប់ផ្ដើមស្ងួតតែម្ដងស្ងួតស្ងួតតើវាចាប់និតកាលណាស្ងួតខ្លាំងពេកគាត់ជួនថ្នាំមកបើយើងទិញទួចត្រង់បានយើងទៅទិញនៅហ្វាមស៊ីបានគេជាជែលម្យ៉ាងនៅគឺ KY ជែលឬក៏ໃສៗច្រើនណាគេធ្វើសម្រាប់តែលាបក្នុងទ្វារមាសរបស់យើងមកស្ងួតតែបើមិនជួយទេវាចាប់និតគេជួនថ្នាំយើងមកសល់ចូលក្នុងទ្វារមាសរបស់យើងមកដើម្បីជាតិនេះគឺជាតិអូស្អូស្ត្រូជែនជាតិអរម៉ូននេះព្រោះយើងអស់ជាតិបញ្ចូលជាតិនឹងវិញទៅលេខអីបាទហើយស្គួតហើយស្គួតមិនត្រឹមតាំងពីបបីរបស់នារីទៀតអានេះខ្ញុំសុំសុំទោសណាខ្ញុំជម្រាបនេះគឺជាការពិតនិយាយមិនដាក់ពាក្យយ៉ាងម៉េចធ្វើស្គួតទៅមានបញ្ហាគឺថាយើងត្រូវជួបចាំដល់ដែរហើយរឿងមួយទៀតដែលបងប្អូនត្រូវយល់ខ្ញុំឲ្យខ្ញុំចង់តាក់ទងរឿងពីររឿងខាងបញ្ហានារីអត់ដល់នឹងបរោះអាយុចាប់ផ្ដើម50ឡើងលើ60មានបញ្ហាពាក់កណ្ដាលជីវិតណាគេហៅ mid life crisis ជាមួយខ្ញុំចំណាក់ទំនងគ្នាជាមួយប្រពន្ធនិងប្ដីដើម្បីយករួចពីនឹងឲ្យជាប់សាច់រឿងគ្នាហើយបងខ្ញុំយកប្រតិពីរឿងបរោះមានបញ្ហាពេលអាយុគាត់60 50 plus 60ណាមានការប្រែប្រួលណាខ្ញុំនិយាយលេងតិចទៀតសូមខ្ញុំប្រកាសខ្ញុំនិយាយលេងផងការពិតផងតែនារីកណ្ដាលអស់រដូវហើយគឺធ្វើមីគាត់ស្ងួតក៏មានជាតិអរម៉ូនទេមកស្គាល់ទាំងប្របេស្គាល់ទាំងខ្នងភីមានរបស់គាត់ហើយគាត់អត់មានចំណងទៀតទេអានេះនិយាយប្រាប់ឲ្យត្រង់កាលអស់ជាតិស្ត្រីទៅក៏អត់មានចំណងខាងភ្លើភេទទេម្ល៉េះយើងបរិសុទ្ធត្រូវយល់ថាក៏អត់មានចំណងទេណាអានឹងយើងត្រូវយល់កន្លែងហ្នឹងប
ប៉ុន្តែនារីត្រូវយល់បរោះទៀតព្រោះបរោះយើងបរោះនៅតែមានចំណងអានឹងវាបញ្ហាកន្លែងហ្នឹងណាយើងត្រូវការយល់ណាយុគនេះខ្ញុំឲ្យយល់ថាបើនារីអស់ចំណងហើយគឺយើងត្រូវគិតថាគ្រួសាររបស់យើងនៅមានចំណងនេះធម្មជាតិបង្កើតមកអញ្ចឹងមកថាមន់មេឃមន់គោកមួយអូត្រួតត្រាមន់មន់ណាមន់មន់ញីច្រើនណាដូចតោអញ្ចឹងអូបរវានារីជុំវិញអានឹងគឺធម្មជាតិបង្កើតមកអញ្ចឹងតែយើងជាមនុស្សមិនអាចមានប្រពន្ធ3 4 5ទេលើកលែងតែពួកខាងបើយើងចូលសាសនាមូស្លីមតែយើងអាចបានប្រពន្ធ4អញ្ចឹងតាមគេប្រាប់ខ្ញុំពិតពិតខ្ញុំមិនដឹងនិយាយលេងណាប៉ុន្តែពិតគេនិយាយថាមិនចឹងម្ល៉េះបងនារីគឺអស់ចំណងផ្លែប្រភេទហើយកាលណាយើងអស់ចាប់បានអស់រដូវយើងអស់ចាប់ខ្លួនតែអន្តរតែយើងត្រូវយល់នៅរបស់បងដែរហើយការបង្ជើញទូចវាមានបញ្ហានេះខ្ញុំប្រាប់ត្រង់ពេលយើងចង់ដឹងណាមួយទៀតផ្នែកចិត្តសាស្ត្រផ្លូវចិត្តផ្លូវអ្វីអ្វីដូចខុសផ្លែធម្មតាដែរពីអង់គ្លេសដាក់ខ្មែរមិនថា emotional health mood health ណាបាទអានឹងកាលណាយើងចិត្តអស់ដឹងមានបំផៃពូនផ្លូវចិត្តផ្លូវកំណត់ផ្លូវអីណាណាហ្នឹងមានតែងតែមានអានឹងធម្មតាហើយមួយខ្លះទៀតនារីខ្លះទៀតកាលណាគាត់ពេលចាប់អស់ដឹងចាប់បានចាប់អស់ដឹងបន្តមកហ្នឹងគាត់ហាក់ដូចជាមួម៉ៅនេះថាធ្វើអីដូចថាมันមកចប់មិនមកតមដូចពីមុនទៅដោយសារអអមូននេះព្រោះគាត់មានបញ្ហាហ្នឹងมันដូចជាធម្មតាពីមុនហើយការគិតអីទៀតมันមូផ្ដុំល្អនេះអាហ្នឹងគឺដោយសារតែអមូនទៀតយើងខ្ញុំចេះនិយាយថាជំរាបបងប្អូនថានារីពិបាកអាចកើតជានារីពិបាកមែនតើតាំងពីមានផ្ទៃពោះតាំងពីចំកូនតាំងពីបាយទឹកតាំងពីស្អីតាំងពីអមូនក្នុងខ្លួនអមូនប្រែប្រួលបន្តិចក៏យើងធ្លាក់សអអមូនប្រែប្រួលស្រួលយើងងំទាស់មកវិស្តតោមិនត្រឹមតែមិនថាយើងមិនស្អាតអាណាមកយើងស្អាតហើយក៏នៅតែមានបញ្ហាគឺដោយសារអរម៉ូនរបស់នារីឯងបរោះស្រួលមែនតើតិចតួចតែខ្ញុំជម្រាបបំបញ្ញតិចទៀតនោះគឺតិចតួចឯងអត់មានបញ្ហាយើងអាចព្យាបាលខ្លួនឯងបាច់ទៅចាប់នឹងបានឯងបរោះហ្នឹងបាទមកជួនអីខ្លាំងចាំមកសួរខ្ញុំថាចុំចេះភ្លេចភ្លាំងឥឡូវប៉ុន្តែយើងចាប់តាមអរដូវយើងចាំភ្លេចភ្លាំងខ្លះណាមែនទេបងប្អូនខ្លះចាប់តាមភ្លេចភ្លាំងអានិសុំជម្រាបយល់ថាដូចថានិយាយអីទីខំគេភ្លាមមកដូចខ្ញុំចេះថាខំអត់ប្រៃប្រពន្ធខ្ញុំចង់អល់ប្តីរបស់ដាក់នេះបើប្រគ្រួសារយើងគាត់មួម៉ៅក្រៅក្រហាយទៅគិតគាត់មែនបន្ទោសគាត់ទេគឺដោយសារអមូនរបស់គាត់ចាប់ដើមទៀបទៅទេមិនធ្វើឲ្យគាត់មួម៉ៅក្រៅក្រហាយមកកុំខឹងគាត់ខ្មោចចូលណាយើងចេះថាខ្មោចចូលសុខតែយើងពីដើមណាខ្ញុំចាំកាលនៅក្មេងគេចេះថាអូចន់រ៉ាអីបកគោនឹងដូចខ្មោចចូលហ្នឹងនិយាយតែពីតពីខឹងអីក៏នេះមកមកហ្នឹងហើយខ្លាចគេថាខឹងដូចខ្លាចនេះថាខ្លាចព្រួយបារម្ភច្រើនមកភ័យច្រើនមកណាអាកម្មគេយ៉ាងហ្នឹងអានោះគឺដោយសាររដូវឯងអស់រដូវបងប្អូនអានេះខ្ញុំជារិទ្ធទៅបងប្អូនយល់ឲ្យយល់ថាជួនអីបើយើងជាបរិសុទ្ធស្ដាប់យុគនេះត្រូវយល់អំពីគ្រួសាររបស់យើងថាគាត់មិនមែនចង់អញ្ចឹងនេះដោយសារតែសរីរាង្គកាយធម្មជាតិបង្កើតមកវិញអញ្ចឹងមិនកាលណាជាតិអមូនក៏ទៀបក៏ធ្វើឲ្យគាត់មិនចេញហើយយើងកុំប្រកាន់យើងត្រូវការរោគជុំឲ្យមិនឲ្យនិយាយអស៊ីសង្វាក់គ្នាតែត្រូវសងសងខាងដែរតពុះវាទៅទៅព្រឹងមកដែរម្លេះមកកាលណាយើងដឹងថាខ្លួនយើងជារឿងចឹងដែរយើងត្រូវកុំអត់ធ្មត់ដែរយើងកុំចេះតែប្រើដូចកំភ្លឹងយន្តណាហើយបរោះក៏ត្រូវយល់ល្អគាត់មួយម៉ោងចេះដោយសារតែគាត់ចិត្តអត់ដែរហើយ
អានឹងជារឿងមួយដែរណាបងមូលហេតុខ្ញុំនិយាយរួចបាត់ហើយមូលហេតុគឺថាដោយសារអរម៉ូនទេតែធ្វើឲ្យគាត់មានបញ្ហាហ្នឹងយល់ទេអានឹងនឹងធ្វើម៉េចខ្លះអស់លឿនដូចខ្ញុំជម្រាបដោយដែរបើពូជយើងជានេះអស់រដូវលឿនអាយុ40 plus អស់អានឹងមិនធ្វើម៉េចនេះបងអូនសួរទឹកមុនយ៉ាងអាយុបងទឹក40ជាងមិនក៏មានអានឹងគឺនឹងអាចអាចប៉ុន្តែខ្ញុំចាក់អាចរហូតដល់50 51ភីកច្រើនប្រទេសអូស្ត្រាលីប្រជាភាពជុំរោប្រហែលជា51អីគឺហើយខ្លះរហូត65បាត់អស់លលីងប៉ុន្តែវាតិចតួចទេកម្រប៉ុន្តែតិចតួចណាមិនអ្នកខ្លះអស់មុនអានឹងដោយសារអ្វីដែលខ្ញុំជម្រាបហើយមិនទៀតណាខ្ញុំជម្រាបម្ដងទៀតបងប្អូនស្រីអាទិត្យមុនសួយហ្នឹងខ្ញុំក៏ចង់បញ្ជាក់ដដែលដែលរយល់ណាដល់យើងត្រូវជិះឆែកបញ្ជាក់មិនដឹងដែរមែនថាអូលឹមសួរនិយាយថាអាចសាយទៅផអស់ជូននេះអស់ដោយសារមូលហេតុអីផ្សេងទៀតយកដឹងបងប្អូនម្ល៉េះបើអស់ដោយសារតពងលេងកើតលេងធ្លាក់អូអូវរីនលេងបង្កាត់ពងនិយាយពងទៅចុះសួរអេទៅចុះពីសាមញ្ញអានឹងវាជារឿងធម្មតាកុំដល់គេឆែកមើលអូអ្នកឯងអស់ហើយដោយសារអ្នកឯងលេងបង្កាត់ពងអានឹងវាជារឿងធម្មតាតែដោយសារមានមូលហេតុអីច្រើនខ្ញុំចង់និយាយនោះរវែងទៀតណាអ្នកដែលមានបញ្ហាចិត្តអន់តើបញ្ហាអីស្បូនក្នុងនឹងយ៉ាងម៉េចមិនដឹងយ៉ាងម៉េចឯងយើងមានដុសសាច់ស្បូនមិនដឹងឬក៏អីមិនដឹងឬក៏ឈាមច្រើនពេកក៏អាចខ្លះថាអ៊ុយមិនក៏ច្រើនដល់មកច្រើនម៉េចឈាមច្រើនម៉េចណែអាឈាមច្រើនពេកក៏មានបញ្ហាដែរបងប្អូនខ្ញុំចេះតាក់វគ្គមិនខ្ញុំចេះថែមណាដោយរឿងរោគគេហៅ endometriosis អាដុសសាច់ក្នុងស្បូនណាអានឹងជាបញ្ហាដែរតែការដែលអស់រដូវពេលដែលយើងព្យាបាលគីម៉ូនឹងជារឿងធម្មតាជួយគេបាញ់កាំរស្មីទៅស្បូនយើងណាដោយសារយើងមានមហារីកស្បូនឬក៏មហារីកពោះអាកន្លែងបង្កើតពងគេ ovarian cancer ណាដែលជារោគមួយសម្រាប់នារីច្រើនច្រើនមួយឆ្នាំណារាល់ឆ្នាំណាហ្នឹងឥឡូវគេមានជួយបានព្យាបាលយ៉ាងងាយមិនប្រើកាំរស្មីឬជាតិគីម៉ូទៀតទេគេប្រើកងតបយើងមករៀបហើយទៅសម្លាប់អាកោសិកាមហារីកស្បូនហ្នឹងឯងឬមហារីកអើកន្លែងកាយពងណាបងបាទណាហើយយើងកណកតាគេយកចាញ់ជាតិអើកន្លែងយកទៅហៅ ovarian កន្លែងកាយពងហ្នឹងគឺយើងមានបញ្ហាបើអត់មានដឹងទេព្រោះបដាបដាគ្រឿងបន្តពូជយើងគឺតកតងការបង្កើតអរម៉ូនបាទហ្នឹងមួយចំណុចខ្លាំងចាទី2តាំងពីជំរំខ្ញុំជួបប្រទេសអំខ្លះគេហៅស្បូនស្រុតហ្នឹងប្រកបនៅស្រុកយើងក៏មានកូនច្រើនមានកូនច្រើនណាបងប្អូនដល់ច្រើនពីស្បូនស្រុតខ្ញុំជួបប្រទេសអំស្រីរហូតមិត្តភក្តិរហូតដល់គាត់ស្លាប់ទៅណាដោយសារតែគាត់និយាយថាដូចថាស្រឡាញ់ខ្ញុំដូចកូនគាត់ពួកខ្ញុំថែតមកូនតាំងពីជំរំគាត់ណាគាត់យកស្បូនចេញមកអានឹងមួយកណ្ដាលយកស្បូនចេញគឺថាកណ្ដាលយកស្បូនចេញនារីមានន័យថាក៏អត់មានជាតិអរម៉ូនទៀតអានឹងនិយាយគាត់ពិបាកទៀតណាមួមកក្រោយក៏ហើយអញ្ចឹងឯងបងប្អូនណាតែមួយទៀតពេលដែលយើងអស់រដូវណាបងប្អូនដោយសារមួយនេះដែរដូចខ្ញុំនិយាយមិញពូជប៉ុន្តែដូចជួនអីពាក្យអង់គ្លេសថាម៉េចមើលប្រព័ន្ធរោគខ្ញុំចេះថាប្រាកដរោគប្រព័ន្ធការពារខ្លួនយើងវាប្រឆាំងខ្លួនយើងណាវាធ្វើប៉ះពាល់ដល់រដូវរបស់យើងដែរអានឹងមួយដែរអានឹងខ្ញុំនិយាយទៅឲ្យបានយល់ទ្រុសទ្រុសហ្នឹងមកបងមានចាញ់ចំពោះ
បងខ្ញុំបកដដែលគឺថាដូចបងស្រីអាទិត្យមុនសួរថាខ្ញុំរឿងអីអស់លឿនម៉េះឬអាចអត់នឹងអាចតែមូលហេតុជួននេះមិនដឹងដែរគាត់តែជួបវិជ្ជាមនុស្សតាមមូលហេតុសភៅក៏សេថាជួននេះមិនដឹងដែរគាត់អស់អស់មានបញ្ហាទេអស់រដូវមែនលេងកំពុងពេលអាយុទៅ40ទេតែគេមិនគេមើលទៅអត់មានបញ្ហាអស់អត់មានបញ្ហាទេមានតែពូអញ្ចឹងណាមិនគេអត់ដឹងដែរមូលហេតុណាតែវាអត់មានរោគអីទេអាហ្នឹងគឺល្អទៅវិញណាតែកាលណាយើងមានបញ្ហាខ្ញុំជម្រាបដដែលខ្ញុំយុគនេះខ្ញុំគាត់តែជួយជាបលទូទៅទេជាតម្រេះទេមិនហើយមានបញ្ហាអ្វីដែលខុសធម្មផ្លែកធម្មតាគឺទៅជួបវិជ្ជាមន្តទី2បើយើងឈាមច្រើនពេកអានឹងខ្ញុំជួបប្រតិបត្តិបងប្អូនញាសាសួរខ្ញុំជួបឲ្យឈាមច្រើនពេកឬក៏ចង់រាំងរដូវអានោះផ្សេងម្ល៉េះវាស៊ីសងទៅពេលវេលាអាយុប្រហែលឯប្រហែលយើងពេលដែលយើងឈាមខ្លាំងពេកត្រូវតែជួបវិជ្ជាមន្តទាំងឡោះបាទត្រូវតែជួបវិជ្ជាមន្តព្រោះវាអាចមូលហេតុច្រើនខ្ញុំជំនាញទាំងសុខនេះវាមានសេវាកម្មល្អណាស់សុខនេះគេឆែកគេទៅមើលតាមវិស្បូនផេបស្មៀអីណានេះមកគេតាមដានរហូតតែសុខយើងអត់មានលទ្ធភាពតោះយើងមានលុយបាទហ្នឹងតែបញ្ហាណាបាទមកហើយតើគេយើងចង់ដឹងថាខ្លួនយើងអស់រដូវពិតប្រកបឬក៏អស់រដូវដែលមូលហេតុអីមានតែវិជ្ជាមន្តទៀតហើយខ្ញុំជំនាញអានេះខ្ញុំគ្រាន់ជួយបងមកថាឥឡូវថាអីអូចម្លែកមិនចេះណាមានតែវិជ្ជាមន្តគេពិនិត្យយើងជាពិសេសមនារីឬក៏ចម្ចាំបរោះគេបញ្ជូនទៅគេលានឧបថាគេលានឧបថាជាជាពិសេសនៅស្រីស្រីនារីនារីគេឆែកមើលឲ្យយើងឬក៏វិជ្ជាមន្តនេះគេមើលមកគេដឹងថាគេធ្វើតេស្តទៅអីណាបងប្អូនគេដឹងណាហើយគេមើលប្រវត្តិរបស់យើងដែរគេហៅប្រវត្តិរោគប្រវត្តិរបស់យើងក្នុងគ្រួសារយើងឬយើងណាបើយើងទៅវិជ្ជាមន្តតែម្នាក់ទេហើយយើងមានគ្រូសាស្ត្របងប្អូនយើងទៅជាវិជ្ជាមន្តដល់ណាជួននេះគេអាចតាមដានមើលប្រវត្តិរបស់យើងណាគ្រូសាស្ត្រយើងទៅគេអាចព្យាបាលយើងដល់ងាយជាងធម្មតាអានេះប្រាប់ត្រង់ទៅចុះជាមិនថាស្វ័យវិញបើយើងទៅមកកន្លែងវាស្រួលខ្លះអត់យល់ទេដូចខ្លះមកខ្ញុំយើងទៅទីនេះទៅទីនោះដល់ច្រើនទៅទៅខ្ញុំក៏មើលឃើញតែមួយជ្រុងទេម្ល៉េះដល់ពេលក៏ដូចគ្នាតើប្រាប់តើអូទៅលីមហ្វាមស៊ីគេរីងមកទៅលីមហ្វាមស៊ីទៅជួយតែទី3ដូចទីឆ្នាំម្សិលមិញអញ្ចឹងចំណាយពេលយូរមែនតើមកមកពីមកអស់គឺតែកាលណាយើងទីហ្វាមស៊ីខ្ញុំឲ្យទៅហ្វាមស៊ីទៀតគេចេញអាកដាទីហ្វ្រីដល់យើងអត់មកកន្លែងអញ្ចឹងពិបាកដល់ផ្សារទៅរត់វាអត់ដឹងវាអត់ឃើញសំណុំរឿងដែលពេញលេងទេណាអាហ្នឹងតែបញ្ហាគេអត់ព្រមគេឲ្យយើងប្រងតែមុនដំបូងដល់តែពេលមួយរយៈគេអត់ឃើញស្រះស្ដាប់បាត់គេនេះដូចរឿងនេះទៅដូចគ្នាដែរបើយើងទៅវិជ្ជាមន្តតែមួយបើយើងយល់ឃើញវិជ្ជាមន្តក៏ល្អប៉ុន្តែយើងមិននៅនេះតែមិនអស់ចិត្តយើងត្រូវទៅជួបវិជ្ជាមន្តមួយទៀតទៅចុះមិនមែនថាយើងចង់រត់ចោលគាត់ទេយើងចង់សុំយោបល់ពីរដូចខ្ញុំនិយាយថាអតិថិមុនបើយើងមើលមិនចេះហៀងឃើញមិនចេះទេតែបើយើងងាកមកខ្វែងទៅអត់មានដៃថាកែនេះនឹងតែឃើញខុសគ្នាណាវិជ្ជាមន្តជាមនុស្សខ្ញុំក៏ជាមនុស្សអ្នកណាក៏ជាមនុស្សម្ល៉េះវាអាចខុសជានិច្ចកាលជាមនុស្សត្រូវតែមានកំហុសអានេះដែលយើងត្រូវគិតកន្លែងហ្នឹងបងប្អូនម្ល៉េះថាអ្វីវិញវិជ្ជាមន្តក៏ខិតខំប៉ុន្តែយើងត្រូវតែមួយវាល្អតែមិនមានបញ្ហាផ្សេងទៀតយើងអាចមិនអស់ចិត្តយើងទៅរកយោបល់មួយទៀតឬក៏មួយយើងសួរយោបល់ប្រសិទ្ធការីបាទខ្ញុំនិយាយពីរឿងមួយទៀតទៅចោះដូចនេះជាមិត្តភក្តិទៅចោះសាស្ត្រាចារ្យផ្លៃឆ្នាំក៏ដូរស្ទះបែដងដូចស្ដាប់ឯដងវាយូរឆ្នាំហើយឥឡូវត្រូវគេដូរថ្មីត្រូវដូរថ្មីគាត់ជួលខ្ញុំ1000ដុល្លារគាត់ដឹងទី8បេះដូងនឹង
ពិសេសខ្ញុំថាអ្នកឯងត្រូវទៅដោអ្នកឯងអាយុប្រហែលជា60 80តាមខ្ញុំមើលតែទៅពេទ្យសម័យអស្ចារ្យជាងគេក្នុងពិភពលោកគឺមន្ទីរពេទ្យដែលខ្ញុំខំរៃលោកជូនគេថាមន្ទីរពេទ្យបេះដូងនៅសាកលវិទ្យាល័យ Monash តែមែនឡើងចាំបាត់គាត់6ខែ6 7 8អាទិត្យខ្ញុំចង់យូរម៉េចខ្ញុំព្រួយបារម្ភណានឹងព្រួយបារម្ភនឹងហើយក៏ចែកដល់ទឹកចេញពីពេទ្យមកអអចេះគឺស្គមហ្នឹងក៏និយាយលេងពីរឿងវិទ្យាសាស្ត្របន្តិចទៅចុះពេលដែលគេចូលបូសន្ទះហ្នឹងណាគឺថាយើងត្រូវធ្វើអីទាំងអស់ជូនបងប្អូនយើងឲ្យដឹងថាយើងមិនដឹងយ៉ាងម៉េចទេប៉ុន្តែគឺថាបងប្អូនគិតថាបេះដូងមួយយើងពុះដល់ទ្រូងត្រូវការដូសន្ទះបេះដូងខ្មែរយើងក៏មានប្រហែលអ្នកដែរបងតាំងពីខ្ញុំបើកហាងម៉ាស៊ីនមួយថ្ងៃហ្នឹងម្នាក់ខ្មែរយើងហ្នឹងបងខ្ញុំហ្នឹងឲ្យបងខ្ញុំបន្តិចទួចគឺបានរហូតតែមុនដំបូងបញ្ចាំថាប្រហែលអ្នក5-6ឆ្នាំណែចប់អូរហូតមកទល់ដល់សាថ្នាំជួយទុកបេះដូងហ្នឹងក៏បោយនេះណាហើយដូសន្ទះបាត់ហើយហើយនេះក៏ដូសន្ទះទៀតណែចៃដន់ជាទៀតដែលខ្ញុំចង់ឲ្យបងប្អូនយល់តែដូសន្ទះបេះដូងសាប់តែគេឃើញតែសៃឈាមបេះដូងស្ទះ3អូវ៉ាវអានេះគឺថាយើងគឺថាហេងនិយាយតែហេងទៅចោះឃើញអញ្ចឹងគេត្រូវការដូអត់គេត្រូវការយកតែសៃដៃតែសៃជើងនេះទៅតគេហៅ bypass ធ្វើស្ពានចម្លងអានឹងមួយទៀតម្ល៉េះវាត្រូវការដូចថាយើងហេងបើយើងដូតស្ទះអត់ឃើញដឹងថាស្ទះតែសៃបេះដូងចប់មកខ្ញុំនិយាយពីអតីតមុនពីរឿង cholesterol អញ្ចឹងតែមិនក៏យូរមែនក្នុងពេទ្យដោយសារស្លាប់ពីរដងគាត់និយាយត្រង់ថាគាត់ស្លាប់ពីរដងស្លាប់គេខំជួយមិនមកបានរួមមកវិញក៏គេកំភៀបបានសាប់តែទៅទៀតម្ដងទៀតដូចយ៉ាងយើងថាទៅឋានសួគ៌ណាគេជួយតិចជួយម្នាក់គាត់មកជួយខ្ញុំមិនមកតែប៉ុន្តែយើងខ្ញុំប្រាប់គាត់ថារស់បាន2 3ដងនឹងនិយាយទៅពីមុនទៀត4ដងរស់ហើយយើងត្រូវគិតថាយើងសំឡងណាមកយើងទៅសុខយើងគ្មានសំឡងទេអានេះប្រាប់ត្រង់ណាបាទអានឹងដែរអានឹងគេនិយាយគិតសំឡងដែរខ្ញុំនិយាយប្រចាំខ្ញុំជួយចំណេញលេងមានច្រើនទៀតខ្ញុំចង់និយាយចេះឲ្យបងប្អូនយល់ណាណាមកហើយគេទៅយកទៅតាមប្រវត្តិរបស់យើងហើយខ្ញុំជម្រាបថាបងប្អូនខ្លះទិញឆ្នាំនៅគេទេទិញខ្ញុំម្ដងកាលទេ3 4ខែផងមកខ្ចីឆ្នាំអានឹងមិនមែនជាការធម្មតាទេអត់ចេះខឹងពួកខ្ញុំមិនមែនថាខ្ញុំនិយាយបន្តិចតែអានេះគឺជាការមួយយល់ទៅអស់គ្នាពិភពលោកនៅអាមេរិកក្តីអាល្លឺម៉ង់ក្តីបារាំងក្តីគឺត្រូវគិតដូចគ្នានេះតែប្រទេសយើងផ្សេងខ្ញុំនិយាយតែប្រទេសដែលជឿនលឿនណាតែយើងទៅអត់មួយកន្លែងគេឲ្យខ្ចីឆ្នាំយើងជាមកប្រត់មិនឲ្យយើងខ្ចីទេពោះ3ខែមុនយើងលេខឆ្នាំនឹងមែនចុះបើ3ខែកន្លងមកយើងមិនដឹងទីជួបវិញ្ញាបណ្ឌិតថាដឹកទៅថាឆ្នាំលើឈាមចុះហេឆ្នាំលើឈាមយើងខានលេខខានមកទីងហ្វាមស៊ី3 4ខែដល់ខែគេឲ្យខ្ចីយើងគេមិនដឹងថាយើងលេខប្រហែលណាយីគេថាយើងនិយាយបើច្បាប់គេបង្កើតសុំនេះអញ្ចឹងចេះថាខាសខឹងខ្ញុំឬក៏ផាកឡានក៏ខឹងខ្ញុំមិនមែនក៏សួងខ្ញុំទេតែកណ្ដាគេផាកថាដាក់កន្លះម៉ោងយើងផាកដល់មួយម៉ោងពីរម៉ោងអានោះគេផាកយើងខឹងគេមិនហូចទៅប្រៀបធៀបជាមួយកន្លែងផ្សេងទៀតគេអត់ទាំងគាត់យកលុយផងឯងមិនក៏ផាកគ្រាន់តែលើកកន្លះម៉ោងអីអានោះដល់អញ្ចឹងវាទៅជាប្រទេសទៅជាប្រទេសអាណាធិបតេយ្យអញ្ចឹងយើងសុខនេះវាអញ្ចឹងតែគេច្បាប់គេច្បាប់អញ្ចឹងគេថាគេមិនឲ្យខ្ចីយ៉ាងហោចណាស់មើលណាដឹងច្បាស់តែនឹងលេខឆ្នាំនឹងគេឲ្យខ្ចីតែ3ថ្ងៃលេខបានតែ 3 ថ្ងៃ3គ្រាប់ច្បាប់អញ្ចឹងមកនេះនិយាយពីឲ្យបងប្អូនទាំងអស់
នៅប្រទេសផ្សេងក្តីប្រទេសអូស្ត្រាលីក្តីខុសគ្នាច្បាប់ប៉ុន្តែអូស្ត្រាលីឲ្យយល់ថាម៉ានអ្នកបងប្អូនរស់នៅប្រទេសអូស្ត្រាលីគឺរត់ឲ្យយើងខ្ចីខាងនេះខាងក្រសួងខ្ញុំហ្នឹងតាមពីមុខអត់ខ្ចីតែ3ថ្ងៃមើលថាដូចជា3គ្រាប់តែ3គ្រាប់ហ្នឹងហើយយើងត្រូវជួបបញ្ជាក់មើលមកវិញតែយើងខានទិញយូរពេកហើយមកខ្ចី Pharmacy ដែលមិនដែរទិញគេទៅទិញគេមកខ្ចីអ្នកនេះវាទៅជាបញ្ហាណាខ្លាចគេមកខ្ញុំមិនមែននិយាយនេះខ្ញុំនិយាយជាការពិតទៅណាខ្លះខ្លាចគេទៅវិញបើមកមកខ្ញុំរោរឿងពួកខ្ញុំមកហុយបងប្អូនអសតការីជាភាសាខ្មែរគ្នាពិបាកណាស់ណាពួកគេមកពីទូទូនៅនេះហើយធំនៅនេះណាដល់ចឹងទៅយើងអត់យល់ថាច្បាប់ការពារយើងនេះនិយាយបន្តិចចុះអពីអំពីយល់ពីច្បាប់ច្បាប់ការពារយើងមានន័យថាបើគេឲ្យខ្ចីទៅស្បតែយុបនឹងកាំងមេដងអ្នកណាចូលចូលពន្ធនាគារអាហ្នឹងដែលយើងអត់យល់ណាមានន័យថាខ្ញុំបើមកខ្ចីខ្ញុំខ្ញុំអត់ដឹងថា3 4ខែកន្លងមកមិនដឹងទៅឆេកមួយវិចារណិតត្រឹមត្រូវអត់តើលេខ5ទៀងតតអត់ឬក៏ថាប្រាស់បដូរឲ្យអត់អាហ្នឹងនេះបញ្ហាជួននេះយើងយល់ថាខ្ញុំលេខ5ហ្នឹងល្អស្រួលណាដុកទ័រដួរនេះអត់ស្រួលហ่าដល់ខ្ញុំអាថាដូចមុនទៅដល់អត់ដែរឃើញទីងផងអូខេអាហ្នឹងបញ្ហាបន្តអាស្រួលនេះនៃថាមិនថាល្អទេអាស្រួលនឹងជួននេះឈាមវានៅតែខ្ពស់ដដែលណាហើយដល់តែកាំងបេះដូងឬក៏ stroke បាត់តែសៃគូទៅអ្នកណាអ្នកអសតកាយទៅចូលគុនចូលពន្ធនាគារហ្វាមស៊ីខ្ញុំគេត្រូវបិទចោលហើយគេត្រូវយកអសតត្រៃដាក់គុកហើយយើងសងជំងឺចិត្តគេអ្នកនឹងទៀតគ្នាការពារយើងវិញតែយើងអត់យល់ខាងដូចនិយាយពីរឿងលក់ម្ហូបអាហារចោះយើងធ្វើឲ្យវាលក់អាហារនៅវត្តវាក៏ដោយខ្ញុំនិយាយច្បាប់បន្តិចចោះអ្វីវិញច្បាប់គេការពារយើងបើយើងអត់យល់យល់ថាច្បាប់នោះវាអក្រក់និយាយពីរឿងខ្ញុំអ្នកមើលសំណុំរឿងញឹកញាប់តាមពិធីសាលាក្រុងខ្ញុំជួយចិត្តមើលកាលណាសាលាក្រុងគេទៅសេមកថាយើងមិនអនាម័យទៅតាមច្បាប់របស់គេទេដោយរួយទុំក៏យើងនៅតែរួយទុំយើងអត់ពាក់សំណៃសុបយើងអត់ពាក់មួកការពារការពារមួកនោះគឺកុំឲ្យមានរោគធ្លាក់អង្គែក្បាលធ្លាក់អីធ្លាក់ទេបងប្អូនឡាគីរីពតយើងខំតាគេអូតាំងតៃម៉េះនោះយើងធ្វើលក់នៅស្រុកយើង20ឆ្នាំមិនដែរអីផងយើងមកនេះហេច្បាប់ពិតប្រកបនិយាយបងប្អូនយល់ខ្លីទេចាស់តែចំពោះប៉ះសិនពលចំណៃ5-600អ្នកយុគហ្នឹងថាយើងធ្វើបន្តបត5-600អ្នកពលចំណៃទៅចូលគេងពេកហើយដល់ហើយគេអ្នកពលចំណៃប្តឹងវត្តនោះម្នាក់ថា50,000ដុល្លារតទីហោចុះ500អ្នកគុណតើយើងមានលុយជួយជុំគេទេអាហ្នឹងតែគេការពារយើងទៅវិញតាមពិតគេដាក់អង្គស្ពេកទៅមកអ៊ីនស្ពេកហ្នឹងគឺមិនការពារយើងព្រោះយើងអត់យល់យើងថាគេអក្រក់អានិញជាបង្រៀនទាំងរឿងថាឡានឡានគេដាក់15នាទីគេមានមូលហេតុគេចង់ឲ្យតែយើងមកប្រភេទទិញអីទៅទៅហើយឡានគេមកទៀតណាកុំឲ្យស្ទះចរាចរណ៍កុំឲ្យកាំងផ្សារស្វែងវាងទីហោតែខ្ញុំកំពុងរៀបចំមកខ្ញុំឥឡូវខ្ញុំទូជាខ្ញុំមិនបានចូលសាលាក្រុងក្តីដែរក៏ខ្ញុំនៅតែជួយ3អ្នកដែលឈរហ្នឹងណាសូមសង្ឃឹមតែខែតែ26ខែ27ចុងខែ10នេះជាប់ហ្នឹងខ្ញុំនៅជួយជានិច្ចអានឹងបងប្អូនអត់យល់កន្លែងការពារដូចយើងយើងនេះយើងចាំឡើងយើងអត់ឃើញគេចាញ់ទេយើងចាំមួយកណ្ដាលចាញ់ខ្ញុំឃើញរាល់ថ្ងៃហើយខ្ញុំបិទផ្លាកគ្រប់យ៉ាងដល់ចាញ់ណាដល់ចាំចឹងពួកខាងសាលាក្រុងគេឃើញគេផាកយើងគេថាយើងធ្វើអកាំងចរាចរណ៍ទី1ទី2តលាក់កូនយើងម្ដាយយើងអីយើងកណ្ដាលផ្លូវហ្នឹងប៉ផ្លែតតលាក់ឲ្យសំយើងបានតរកាប់អានឹងក៏ខុសទៀតខុសមិនគេថាគេនឹងយល់ឃើញថាបើយើងតម្លាក់យើងចូលឡានទៅក្រោយមកកិនទៅ
អាហ្នឹងគឺការពារយើងទៀតបាទអាហ្នឹងតាមកន្លែងចោះហើយខ្ញុំចង់បកមករឿងរឿងដែលយកស្មូនចេញគឺយើងដូចអស់រដូវដែរម្ល៉េះពេលដែលយើងមានបញ្ហាចាប់អស់រដូវហ្នឹងគឺវិជ្ជាមនិតគេនឹងធ្វើការវិភាគទុកឲ្យគេចោះគេវិភាគតាំងពីគេទៅថតដោះរបស់យើងគេទៅវិនិតតគៀរបស់យើងគេស្បូនរបស់យើងអីច្រើនណាស់ថេះច្រើនអានេះខ្ញុំមិនបាច់ជម្រាបទេហើយការព្យាបាលគឺស៊ីសងនឹងរោគសញ្ញារបស់យើងការព្យាបាលនៅស្រុកនេះវាមានយើងទិញខាងក្រៅខ្ញុំជួយចិត្តឲ្យយោបល់វិជ្ជាមនិតគេយើងជួយកុំទិញខាងក្រៅខាងក្រៅមានច្រើនយ៉ាងណាស់បងប្អូនខ្ញុំថតមកហើយបើខ្ញុំមិនចង់បង្ហាញទេគាត់ឲ្យតែខ្ញុំផ្សាយក្រុមហ៊ុនឆ្នាំណានឹងបើជាតិឆ្នាំខ្ញុំនិយាយបានតែមានឈ្មោះក្រុមឆ្នាំហ្មងខ្ញុំមិនអាចនិយាយបានណាម្លោះជាតិអស់នោះភាគច្រើនជាតិធម្មជាតិមែនប៉ុន្តែជាតិនោះគឺជាជំនួសគេហៅថាជំនួសអមូនរបស់យើងឯងដូចខ្ញុំនិយាយពីទឹកសម្ដែងឬក៏តោតោហ៊ូតោអីណាអញ្ចឹងបានជប៉ុនកូរ៉េជប៉ុនចឹងនេះវាមិនសូវមានរោគសញ្ញាបញ្ហាដោយសារគេជួយចិត្តញ៉ាំអាហ្នឹងដល់ជួយចិត្តទៅវាមិនសូវអីប៉ុន្តែឆ្នាំច្រើនមុខណានៅហ្វាមស៊ីមានលក់ណាមានបោះអាល្មង់ក៏មានបោះអូស្ត្រាលីក៏មានហើយមានក្រុមហ៊ុនច្រើនធ្វើបាទដូចឆ្នាំមួយយើងមុនមករដូវគឺធ្វើទុកយើងចឹងណាក៏មានគេហៅថា Everything Primrose All ចឹងណាខ្ញុំមិនបាច់ជំនួយឈ្មោះតែបើយើងតើឆ្នាំជំនួយហើយមិនជួយខាងពេកទុំមិនឈ្នះមែនខ្ញុំជួបប្រតិបត្តិមិនប្រាក់មកខាងដូចទៅជារួចចាំមិនរកឃើញទៅចំណាស្មានរកអីផ្សេងវិញតាមពិតការអរដៅសោះមិនតើគេរកឃើញតែពិតអរដៅគេឲ្យឆ្នាំពិតប្រកបមកពោសាអីផ្សេងមិនបាត់គេមានតែឆ្នាំមកពួកអង់គ្លេសគេហៅថា hormone replacement therapy HRT សោះកាត់ណាអានឹងគេឲ្យមកពួកថាបាត់ណាខាងលេបអីណាពេញពីចិនដល់បាត់អ្នកបាទបន្តស្បែកយើងណាឲ្យបងប្អូនដឹងរឿងលេបផ្សេងៗខ្ញុំមិនបាច់ជម្រាបប៉ុន្តែមួយទៀតអានេះខ្ញុំនិយាយពីរឿងមិនខ្ញុំចាប់ផ្ដើមមុនដំបូងខ្ញុំនិយាយពីរឿងអង្គការមួយដែលជួយបង្រៀនសមាធិមើលនេះយើងតាំងចិត្តឬខ្ញុំនិយាយថាចិត្តក្នុងខួរក្បាលរបស់យើងស៊ីសងយើងបញ្ជាវាណាអានេះអាចបើយើងមានលទ្ធភាពអង្គការបញ្ជាគឺអាចអានេះខ្ញុំចូលរឿងណាក្រៅពីឆ្នាំពិតប្រកបនិងឆ្នាំជំនួយចូលក្នុងអកប្បកិរិយានិងចិត្តគំនិតរបស់យើងផ្នែកគំនិតណាបើយើងអាចបញ្ជាបានគឺយើងមិនបាច់លេខខ្លាំងទេការអស់ដឹងវាជួយយើងមូលមកយានេះប៉ុន្តែយើងបង្រៀនខ្លួនយើងមូលមកគឺតាមចិត្តរបស់យើងឯងអមមុនទៅយើងតែយើងអាចបង្រៀនដូចសមាធិយានណាបើយើងចេះមូលមកក្រោយទៅហើយណាយើងបង្រៀនសមាធិយើងទៅចិត្តទៅជាស្លោកបោកទៅវិញណាយើងមិនក្រៅមូលមកអីណារឿងមួយដែរអញ្ចឹងមិនណាខ្ញុំថាខ្ញុំនិយាយពី mindfulness ណាកណ្ដាលតែយើងចិត្តគំនិតយើងចង់ផ្ដើមណាគឺថាមុតមួយនេះណាគឺថាយើងមិនបញ្ហាដែរទេបាទខ្ញុំជម្រាបហើយទី2គឺឃើញក៏បកផ្លិតណាបកផ្លិតមានតែក្ដៅជួននេះល្ងាចក៏នៅតែក្ដៅនេះយប់ឡើងណាហើយនេះនិយាយពីបរិហារតិចខ្ញុំនិយាយពីបរិហារតិចណាតែមកខ្លីខ្ញុំចង់បង្ហាញរូបចាំបើអត់មានពេលថ្ងៃនេះរវល់ពេកទៅហ្វាមស៊ីផងទៅនេះផងហើយជូនតាអ្នកដល់បេក្ខជនចង់ចូលជូននាំគេជួបអ្នករ៉ូស៊ីជួបអីឲ្យយល់ណាអំពីគោលយោបាយរបស់អ្នកនោះបាទប្រហែលប្រព័ន្ធនេះគឺសំខាន់ណាស់បងប្អូនដូចខ្ញុំថាយើងបង្រៀន
ហើយយើងឥឡូវនេះគឺថាពិភពលោកចូលចិត្តរៀនសមាធិពួកយើងចូលតែឥឡូវសម័យលើតម្លៃគេហៅថាលហានរហូតបញ្ញាពេកទៅខឹងនេះខំនោះណាគេបរៀនឲ្យយើងអារម្មណ៍ស្ងប់មកកោអរដូវក៏អាចជួយយើងបានដែរមិនបាច់លេបផ្សំទេបើយើងចេះផ្លូវគំនិតផ្លូវចិត្តយើងមើលម៉ាត់ណាយើងអាចបងប្អូនយើងអាចបញ្ជាយើងមិនឲ្យក្មួមកក្រៅកាហាយអានេះជាការការពារមួយដែរបងប្អូនណាការពារកុំឲ្យអស់រដូវវាមិនអត់កាការពាររួចអានេះវាជាធម្មជាតិមកអញ្ចឹងតែការពារក្នុងករណីផ្លូវផ្លូវចិត្តដែលយើងមួមកក្រៅកាហាយដូចខ្មោចចូលណាហើយអាចម្លេះយើងមិនដឹកផ្សំក៏បានដែរអាហ្នឹងបាទហើយឆ្នាំហើយមួយទៀតការអរដឺនេះខ្ញុំនិយាយបន្តិចទៅចុះពេលយើងអរដឺវាអាចប៉ះពាល់យើងដែរអរម៉ូនឡើងវាចាំនេះអាចឆេកកាន់តែអរម៉ូនអូស្ត្រូជែនទៅជួនអីអានឹងបញ្ហារោគយើងវាអាចមានរោគបេះដូងមករោគលើឈាមរោគអីចឹងវាអាចទេមិនតែនឹងអាចវានឹងអាចទេបងប្អូនមានមែនអាចនឹងអាចតែបបសំខាន់បំផុតគឺរោគឆ្អឹងស្ដៅមែនឬដែលយើងហៅខ្មែរហៅថាឆ្អឹងពុកណាកាលណាជាយើងអត់ដឹងគឺយើងចាប់ផ្ដើមបើយើងអត់ញ៉ាំរបស់មានជាតិកាល់ស្យូមច្រើនណាគឺឆ្អឹងយើងចាប់ផ្ដើមស្ដៅអញ្ចឹងមកខ្មែរយើងចេះពុកកោងខ្នងកោងអីដែលសារអញ្ចឹងដែរអ៊ំស្រីស្រីណាដោយសារតែជាតិឆ្អឹងគាត់ក៏ទៀបទៅដោយសារតែអត់មានជាតិស្ត្រីអរម៉ូននឹងអឺស្ត្រូជែននឹងនាំជាតិកាល់ស្យូមចូលឆ្អឹងវិញមិនបានសុខនេះមានធម្មលេខមានកាល់ស្យូមជាមួយវីតាមីន D3 បូកជាមួយ K2 ទៀតបានអញ្ចឹងទៅវាជួយស្រូបជាតិឆ្អឹងមកវិញបាទហើយបើនៅតែមិនជួយទៀតទៅថតឆ្អឹងហើយគេឲ្យធ្វើលេបមួយទៀតមកធ្វើខាងពិសេសមកមកទឹកមកក្របណាបងប្អូនអានោះផ្សេងទៀតឬមកខែមកក្របនោះគេធ្វើនោះមុខងារវាមួយទៀតគឺជួយមកបើថាលេបអាចចំនួនមិនជួយមានតែលេបអានោះមួយទៀតអានោះមួយដែរបងប្អូនណាអានោះគឺថាការពារកុំឲ្យឆ្អឹងស្ដៅកុំឲ្យឆ្អឹងពុកអគេទៅថតបានតែមួយទៀតខ្ញុំជឿថ្មីមួយដែលខ្ញុំចង់ជម្រាបបងប្អូនបន្តិចទៅចោះព្រោះយើងអត់តន់យល់កន្លែងហ្នឹងកុំភ្លេចថាពេលដែលយើងចាស់ហើយ50 supply 55 57យើងនៅមានមករដូវប៉ុន្តែមិនអស់សោះណាគេចង់អស់រដូវណាបាទអានោះគេថាចង់អស់ណាតែនៅមានមកឈាមបន្តិចណាពេលដែលមកឈាមនោះជួយដូចវាពងនៅមានមកម្ដងមកកាលបងប្អូនពេលមកនោះអាចមានផ្ទៃពោះអានោះបងប្អូនត្រូវប្រយ័ត្នកន្លែងហ្នឹងអានេះមិនណែនិយាយលើកនេះមិននិយាយតិចទេចុះយើងអាចមានផ្ទៃពោះពេលដែលយើងចិត្តអស់រដូវអាយុយើងច្រើននេះមិនអាយុតិចទេណាមិនអាយុ40 supply បងប្អូនណាអាយុ50 supply 50ហើយអាយុខ្ញុំនឹងជម្រាបបងប្អូនតាំងពីអើមកតែអាយុ30 supply ឡើងលើពេលយើងចង់មានផ្ទៃពោះយើងត្រូវការឆិតច្រើនណាវាអាចប៉ះពាល់ទេទីរូបកាយមកខ្លាចយើងមានរោគផ្សេងៗណានឹងអានឹងដែលយើងពិបាកណានឹងម្ល៉េះយើងគិតថាបើចង់មានទីរូបមានកូនចៅយើងចាប់ផ្ដើមប្រហែលជាអាយុចាំខ្ញុំណាតែអាយុក្រោម30ចាប់ហើយតែ32ក្រោមតែ32ឡើងលើយើងត្រូវការឆិតឆេរច្រើនណាបាទហើយដល់ខ្លះអស់រដូវមិន 100% ពពងពេលខ្លះមានខ្លះអត់នោះហើយយើងនិយាយគេមកគេថាតែយុ55មានព្រឹកពោះអានឹងដែលខ្ញុំព្រួយបារម្ភជាគេទៅវិញពួកកាត់កាលសម្រាប់កូនមកពីចឹងមានបញ្ហាបញ្ហាទៅអ្នកណាបញ្ហាទាំងខ្លួនយើងទាំងអីទាំងអស់ទាំងកូនទាំងអីអានឹងតែបញ្ហាបងប្អូនណានឹងអារូបចាញ់ស្ដាងមានបញ្ហាមានធម្មលេខចឹងខ្ញុំចេះនិយាយលេងពីសោកស្ដាយទៅចឹងលើថាយើងនៅសោកស្ដាយចំការអត់មានកាល់ស្យូមលេខគេដូចគេទេតែយើងមានពលិថ្ងៃ
តែយើងអាចដូចយើងនិយាយស្រោមបញ្ជូនកំពឹសស្រោមបញ្ជូនត្រីចប់និយាយលេងទៅចុះយើងដាក់កំពឹសដាក់ត្រីចង្វាណាជាមួយញ៉ាំក្តាមកូនក្តាមកូនអីហ្នឹងអាយើងញ៉ាំទាំងអស់ហ្នឹងហើយអស់ហ្នឹងជាកាល់ស្យូមហើយជាជាតិឆ្អឹងណាបើត្រីខកំប៉ុងក៏មានជាតិឆ្អឹងដែរមកគេធ្វើម៉េចគេចំហុយម៉េចត្រីខឡើងឆ្អឹងទុនហ្នឹងណាអាហ្នឹងមន់យើងស្ងោមន់ស្ងោឆ្អឹងមន់ឡើងផុយទៅពីឆ្អឹងទៅជាកាល់ស្យូមជាមួយដែរបាទហ្នឹងហើយបងប្អូនមើលហើយបងហើយខ្ញុំប្រយុទ្ធបារម្ភតែយើងភ្លេចខ្លួននេះអាយុខ្លះអាយុ50អាយុ50តែមានផ្ទៃពោះហើយយើងចង់ទុកទុកទីរុវាចាំដឹងទៅសុំគេនំពេតគេតែតែមិនចង់ឲ្យយើងទុកមិនខ្លះចង់ទុកវាមានបញ្ហាមកយើងជួបប្រទះយូរយូរម្ដងដែរដល់ទុកទៅបញ្ហាបញ្ហាណាខ្លួនយើងទាំងកូនឯងពិបាកពិបាកថែទាំណាកាលកាលមកវាមានបញ្ហាច្រើនមកនិយាយតបតទៅចុះបាទម្ល៉េះពេលដែលយើងអាយុសាយផ្លាយហាផ្លាយយើងចិត្តអស់ដៅអស់មួយថ្ងៃកាត់មួយថ្ងៃកោណាណាមកជីមប្រាំពីអត់ណាលេបថាំការពារទៅមិនចាស់ថ្លៃហើយឲ្យវាចាំលើចេញថាំការពារពញាកំណើតនឹងរយៈទៅតលយើងអស់ 100% ណាសូមយើងជប់លេបថាំទៅព្រោះកាលយើងវាយុ50ផ្លាយនៅអាចពងនៅមានធ្លាក់ណាអានឹងបញ្ហាបាទជាពិសេសអាយុ50ឧទាហរណ៍ទៅចុះមួយឆ្នាំពីរឆ្នាំបងអស់រលីយកខ្លះក្នុងអាយុហើយតែមួយឆ្នាំទៅពីរឆ្នាំនៅបដាបដាណាអានឹងតែបញ្ហាណាអានឹងតែបញ្ហាបញ្ហាយើងមិនដឹងថ្ងៃណាពងយើងធ្លាក់អានឹងតែបញ្ហាបងប្អូននឹងបញ្ចប់ត្រឹមនឹងទៅចោះរឿងអរដូវចាំមើលសំណួរហើយខ្ញុំចង់ជម្រាបពីរឿងបរោះបន្តិចចង់បានខ្លីថ្ងៃនេះប៉ុន្តែចង់ពីរឿងបរោះនារីរឿងច្រើនមែនតើបងប្អូនគេហៅថារោគផ្នែកចិត្តសាស្ត្រ mental health តែខ្ញុំអូជម្រាបភ្លេចជម្រាបបងប្អូនទៅចោះមុននឹងជួបធានបတ်ថ្មីមួយនេះខ្លីខ្ញុំជម្រាបថាបងប្អូនទាំងអស់ជាពិសេសខ្ញុំបានរួមអានឹងបានជាងារយូរទៅហើយងារគេថា Medical Advisory Board Mental Health Foundation Australia មានការផ្នែកចិត្តសាស្ត្រហ្នឹងតែជួយយោបល់ជំនួយផ្នែកព្យាបាលណាមិនមែនព្យាបាលអាចជាគាត់ជួយឲ្យយោបល់ទៅធ្វើម៉េចបើយើងអាចស្ដាប់យោបល់ខ្ញុំបានគឺមិនព្រួយបារម្ភមករយៈប្រមាណខែនេះ6 7ខែមួយឆ្នាំនេះគឺខ្ញុំជួបប្រទះច្រើនដែលពុកម្ដាយខ្លះជំនឿចិត្តគេក្តីណាយកកូនទូទូអាយុតែ8ឆ្នាំ7ឆ្នាំ10ឆ្នាំ2 10ឆ្នាំ9ឆ្នាំអីហ្នឹងមកជួបខ្ញុំកូននេះជួយឯងវាយំខ្លួនឯងតែអត់មូលហេតុជួយឯងវាប្របាក់ចិត្តជួយអត់ចង់ទៅសាលាជួយវាមិនចង់រៀនដោយសារអ្វីណាអានេះគេហៅផ្លូវចិត្តរូបផ្លូវចិត្តហៅ Mental Health ទៅលើបងប្អូនចង់ជួយខាងក្រសួងគេហៅ Mental Health Foundation Australia ខ្ញុំជាទីប្រឹក្សាផ្នែកខាងវិទ្យាសាស្ត្រនិងខាងអង្គការទាំងទាំងរបស់ថា Board Member Plus Medical Advisory Board បងប្អូនអាចចូលរួមជាមួយខ្ញុំនៅថ្ងៃ5ខែ10នេះគឺថ្ងៃសៅរ៍នៅរវៀលបើបងប្អូនរស់នៅខេត្ត Victoria អញ្ជើញទៅចុះជួយទិញសំបុត្រមួយតិចទៅចូលរួមដោយប្រាក់អស់ទាំងអស់នោះគឺយកទៅចំណាយទៅព្យាបាលបងប្អូនកូនចៅទាំងអស់គ្នានឹងអ្នកណាទាំងអស់ទាំងចាស់ទាំងក្មេងនឹងគឺដែលអត់គិតថ្លៃគឺគិតតិចតួចបងប្អូនចង់ជួបអ្នកចិត្តសាស្ត្រចំណាយពេល2 3ខែដល់បានជួបហើយម្ដងមិនថោកទេ100ដុល្លារមកហើយប្រាប់ត្រង់100ដុល្លារតែទាំងអង្គការ Mental Health Foundation Australia យើងអត់អស់លុយទេឬក៏អស់លុយតិចតួចទេហើយទី2ទៀតមានកម្មវិធី
មិនខ្ញុំជម្រាបបងប្អូនយុគនេះគឺតែសារគេហៅថា mental health multicultural mental health foundation australia ខ្ញុំដាក់ពាក្យ multicultural គឺជំនឿគ្រប់សាសន៍ដូចពើខាងខាង salvation army ចឹងខ្ញុំបានជួយរួមក្នុងការបង្កើតគេហៅថា multicultural racial appeal ឥឡូវនេះខ្ញុំជួយអង្គការដែលខ្ញុំត្រូវគឺមន្ទីរពេទ្យកុមារមន្ទីរពេទ្យ Monash ទាំងអស់ហ្នឹងក៏ខ្ញុំចង់ដាក់ដែរព្រោះខ្ញុំអត់ទាន់មានពេលវេលាបង្កើតគេហៅថា multicultural board member of Monash Foundation ខ្ញុំអត់មានពេលតែខាងផ្នែកចិត្តសាស្ត្រគឺយុគនេះគេប្រកាសខ្ញុំអត់ទាន់បានដឹងណាគេចង់ប្រកាសថាគេចាប់ផ្ដើម launch មានន័យថាគេចាប់ផ្ដើមចេញជាផ្លូវការនៅថ្ងៃ5ខែ10ហ្នឹងព្រោះយុគនេះគេចាប់បានប្រកាសហើយហើយគេនឹងប្រកាសអ្នកណាដែលមួយឆ្នាំមួយឆ្នាំគេនឹងយកមនុស្សម្នាក់ដែលចំណាយពេលវេលាយ៉ាងច្រើនក្នុងការអាចហៅពាក្យខ្មែរយើងមិនថា advocate ណាឬក៏ជួយគេ advocate មានន័យថាយើងខំប្រឹងជួយក្នុងផ្នែកចិត្តសាស្ត្រមិនថាអ្នកណាសាសនាអីណាហើយជួយផងតែថាប្រកាសគេជាពិសេសផ្នែកជំនួយជួយព្យាបាលអយុបងក្នុងការថែរក្សាផ្នែកចិត្តសាស្ត្រកុំឲ្យមានបញ្ហាណាគេនឹងរើម្នាក់មួយឆ្នាំដល់ឲ្យរង្វាន់អាហ្នឹងយុគនេះតាមគេប្រកាសតាមយុគនេះខ្ញុំប្រពន្ធពេញមកមានពេលខ្ញុំខំជួយលក់សមុទ្រប្រកាសឲ្យបងប្អូនខ្មែរយើងទៅក្នុងនាមគេហៅថាពហុវប្បធម៌ Multicultural Mental Health Foundation ណាគេហៅយុគនោះក្នុងថ្ងៃ5ខែ10ហ្នឹងគេ Mental Health Foundation Multicultural Mental Health ណា Launchអានឹងបងប្អូនទៅចុះថ្ងៃ5ហ្នឹងគឺប្រាក់គឺសម្បត្តិតែជា100ដុល្លារម្នាក់ប៉ុន្តែមហូបហាយយើងមានទាំងអស់នោះយើងទៅជួបសភាស្អីណាມັນជាថៃដូចយើងទៅជួបប៉ុននេះហើយបើបងប្អូនចង់មកប្រាប់ជួយខ្ញុំមកថាខ្ញុំចង់ចូលរួមជួយទៅឈ្មោះបងខ្ញុំនេះថាចាំយកមិនជួយលុយគេក៏បានដែរមិនបាច់គិតទេពួកអំប្រួយគាត់តែជួយខ្ញុំថាឥឡូវចង់បានបានខ្ញុំចង់បាន3តុកជួយគេសម្រាប់នេះឥឡូវខ្ញុំសុខចិត្តជួយបាល់ខ្លះអត់ខ្លះណាគឺថាអត់ខ្លះជួយទៅយើងបានពីបិតប់គាត់ថាជាសក្តិភាពថាយើងមានការរួមចំណែកផ្នែករោគចិត្តសាស្ត្រក្នុងខែនេះគឺរោគចិត្តសាស្ត្របងប្អូនឃើញផ្លាកនៅតាមបាសកន្លែងចំណតរថយន្តនេះគេថា are you okay ជាផ្លាកលឿនណាគឺក្នុងខែនេះគឺខែរោគចិត្តសាស្ត្រ are you okay ហើយមកខាងអង្គការផ្នែកចិត្តសាស្ត្រគេហៅ Mental Health Foundation Australia ក៏ដូចគ្នាដែរក្នុងខែនេះប៉ុន្តែមានកម្មវិធីគឺថាអាទិត្យនេះខ្ញុំយ៉ាងម៉េចគេមានកម្មវិធីគេហើយគេនឹងទៅបងប្អូនទីនេះខ្ញុំនាំគេថាអ្នកចិត្តសាស្ត្រគឺទៅសមាគមផ្សេងអង្គការផ្សេងអូខេយល់ណាតែបង្រៀនទេហើយយើងអត់មានអស់លុយទេគេនឹងតែបង្រៀនយើងដូចបងហ្វាមស៊ីខ្ញុំជួយដល់អត់គិតលុយតែថាក្មេងមកឲ្យជួយទេថាមកទឹកពីមកជួបទៅក្រុមបាយកូនគេក្រុមបាយខ្ញុំសប្បាយចិត្តទៅវិញឥឡូវកាន់តែក្រុមមែនតើកាន់តែក្រុមបាយមែនតើដូចជនជាតិម៉ាឡេនោះមានកូនមានបញ្ហាដល់ឥឡូវមកជួបខ្ញុំ3-4ដងថាក្រុមបាយមែនតើអរគុណខ្ញុំជាពិសេសអា mobile phone នេះដែលយើងមិនបានត្រួតត្រាឲ្យគេឲ្យនឹងធ្វើឲ្យមានបញ្ហាផ្លូវចិត្តសាស្ត្រនឹងម្ល៉េះទៅជាយំអត់ដឹងខ្លួនអីណាបបាក់ចិត្តអត់ចង់ទៅសាលាឯងទីសាលានេះឯងហើយទី2ទៀតរដ្ឋាភិបាលប្រទេសអូស្ត្រាលីកណ្ដាលអាយុក្រោម16គឺនឹងមានណាមានទូតាទាំងច្បាប់រដ្ឋធម្មនុញ្ញមកអត់ឲ្យប្រើនេះបើប្រើក៏គេមានការប្រូក្រាមគេប្លុកយើងមកមិនឲ្យក្មេងមើល
អីបានក្រោយពីតាក់ទងឪពុកម្ដាយអីឥឡូវមានអញ្ចឹងនៅប្រទេសចិនគេថា2ម៉ោងមកទឹកក្មេងក្មេងអត់ឲ្យលើពី2ម៉ោងពួកវាធ្វើឲ្យបញ្ហាដល់ចិត្តសាស្ត្រសង្គមរៀនសូត្រអីទាំងអស់ក្មេងក្មេងឮខ្ញុំមិនគួរនិយាយយូរយូរឮបងអាយុ4 10ឯងទៅលួចឡានទៅអីទៅដុតឡានទៅធ្វើអីដល់ផ្លន់ផ្លន់ដោយសារតែការទូត្រាវាមិនពិបាកទូត្រាពុកម្ដាយមិនអាចទូត្រានេះដឹងមិនដឹងស្អីក្នុងហ្នឹងអានឹងតែបបាហ្នឹងបងប្អូនណាលើខ្ញុំបកមកជឿអញ្ចឹងបងប្អូនកុំភ្លេចថ្ងៃសៅរ៍ខែទី5ខែ10សូមអញ្ជើញទៅចូលរួមជាមួយខ្ញុំតើមកតាមស៊ីជួបខ្ញុំក៏បានដែរបាទហើយយើងចាំជួយលុយនឹងយកនឹងក៏បានដែរជួយប្រធានធំមក CEO គេណាណាមួយទៀតនិយាយពីបរោះយើងវិញយើងចេះនិយាយលេងពួកអង់គ្លេសអូស្ត្រាលីចេះនិយាយ mid life crisis ជាមួយមនុស្សប្រុសនារីក៏មានដែរតែវាសាកអរដៅអស់នឹងឯងបញ្ហាការ mid life crisis គឺអាយុប្រហែល50ហ្នឹងតែកន្លងសតវត្សមិនដាក់លេងណាបរោះក៏ដូចគ្នាដែរតែកន្លងសតវត្សហ្នឹង mid life crisis អាយុ50 55 60ឯនោះមានបញ្ហាបញ្ហាខ្ញុំនិយាយលេងទៅការពិសោធន៍របស់ខ្ញុំផងកុំខឹងមិនដឹងខ្ញុំនិយាយលេងណាបងប្អូនអានឹងមែនគេថាកាលយើងដល់ទៅពីអាយុ1ដែលយើងត្រូវថាយើងធំចំណាស់ទេប៉ុន្តែស៊ីសងយើងទៀតដោយលោក Jack Ma Alibaba ក៏មានលុយច្រើនក៏និយាយផ្សេងតែខ្ញុំផ្សេងវិញអានេះតាមទស្សនៈរបស់វិទ្យាសាស្ត្រគេថាអាចមានតែបើយើងចេះត្រួតត្រាបញ្ហាកា mid life crisis អាពេលដែលយើងអាយុប្រហែល5 6ហ្នឹងវាមានបញ្ហាពិបាកក្នុងខ្លួនផ្លូវចិត្តសាស្ត្រផ្លូវវិញយើងអាចត្រួតពិនិត្យបានហើយចំពោះខ្ញុំហ្នឹងណាពួកខ្ញុំអត់ដែរមានបញ្ហារឿងហ្នឹងនិយាយត្រង់អត់មានពួកថាខ្ញុំអញ្ចឹងមកបកមកពីការពិសោធន៍របស់ខ្ញុំយើងត្រូវតែបញ្ជានេះវិញទៀតណាបកមកបញ្ជាទៀតដោយរឿងខ្ញុំ Mental Health Foundation ទៀតខ្ញុំជួយចាត់មើលសភៅណាដែលតាក់ទងផ្លែខ្ញុំមិនបានរៀនខាងសមាធិអីបងប្អូន Meditation ខ្ញុំអត់សោះដូចខ្ញុំនិយាយពីរឿងប្រវត្តិខ្ញុំថារឿងអីខ្ញុំទៅរៀនតែមួយយប់ខ្ញុំធុញទ្រាន់អន្តរជាតិតាមឡាយជនជាតិអូស្ត្រាលីតែគាត់ទៅឥណ្ឌារាល់ឆ្នាំហ្នឹងមួយឆ្នាំ6ខែហ្នឹងគាត់ថាអ្នកឯងមិនបាច់រៀនព្រោះឃើញអ្នកឯងងាប់ហើយ6ម៉ោងជាងអើកន្លងម៉ោងជាងឃើញអ្នកឯងរត់ទៅរត់ឡើងគឺថាគំនិតឯងមូលផ្ដុំមកក្រាមអញភូមិនេះបងឯងឯងគ្មានមានបញ្ហាទៅរៀនអីទៀតព្រោះអ្នកឯងខួរក្បាលអ្នកឯងគឺថាមូលផ្ដុំមួយអាការសមាធិហ្នឹងគឺដើម្បីចឹងឯងមូលផ្ដុំមួយណាកុំអោយខួរក្បាលយើងទៅរាយមេដើរទៅពីទៅពីគេមលក់បោកមិនហើយទៅសារខួរក្បាលយើងវិញយើងអត់មានប្រាំទុកឬក៏អត់មានអាកងតប្រលុតវាបានមិនដល់គេមលក់ដូចសារអញ្ចឹងនេះបើយើងចេះប្រលុតគេរាំងអគុយក៏ទៅមើលទូទូក៏លក់ដែរសមុកបាទតើពួកគេអាចបិទចរន្តអគ្គិសនីបានឬក៏គេបិទទ្វារបានឬក៏គេប្រលុតម៉ាស៊ីនមកពុបប្រលុតលេងគិតមកខួរក្បាលមិនហើយក៏មកឲ្យដើររីមេយើងទៅរៀនសមាធិអញចំពោះតែស្អីខ្ញុំអត់ដែររៀនខ្ញុំអត់ដឹងបងប្អូនខ្ញុំគាត់និយាយថាយើងទៅរៀននឹងគឺដើម្បីទាញអារម្មណ៍យើងមកផ្ដុំតែមួយឯងកុំឲ្យវារៀងមីពេករត់ទៅនេះទៅមួយទៅពីរយើងធ្វើឲ្យយើងចប់ទៅតែខ្ញុំថាខ្ញុំប្រាប់តែខ្ញុំនេះណាណាយើងបរោះរោគសញ្ញាដែលគេតាមគេតាមដានណាគឺថាយើងពេលអាយុយើងប៉ុណ្ណឹងយើងចាប់ផ្ដើមវាហាក់ដូចជាអត់សប្បាយចិត្តអីមួយមកដូចជាមិនសប្បាយចិត្តពេលអាយុយើងខាងផ្លែហុកណាហាក់ដូចជាធ្លាក់ចុះមកដែលយើងចង់បាននេះចង់សម័យនេះចង់នោះហាក់ដូចជានេះមកញ៉ាំទី1ទី2យើងដូចបបាក់ចិត្តដែលអត់មូលហេតុពិបាកចិត្តដែលអត់មូលហេតុបាទអាហ្នឹងដែលមួយទៀតចង់មានការពិបាកចិត្តអត់មូលហេតុ
មួយទៀតគឺថាការចិត្តកំណត់របស់យើងកពុះក្រៅមួយមកក្រៅកហាយមកចលខឹងប្រពន្ធខឹងអីឲ្យចំប្រពន្ធចំអស់រដូវទៀតហើយយើងនឹងកំពុងតែមួយមកទៀតដូចថាមិនដឹងដូចថាយើងចាប់ប្រងអារម្មណ៍យើងមិនធម្មតាពីយើងពាក់កណ្ដាលសតវត្សហ្នឹងណាហើយទៅជាតោះនេះលែងលះនេះច្រើនគេឃើញអញ្ចឹងថាពេលអា mid life crisis ពីច្រើនលែងលះនេះច្រើនតែមិនក៏ឲ្យលែងលះតោះយើងយល់គ្នាយុគនេះខ្ញុំបញ្យល់អញ្ចឹងបាញ់ពេលនារីគាត់អស់រដូវគឺគាត់មូលមកក្រោយខែយើងពាក់កដាលសតវត្សក៏យើងមូលមកក្រោយខែទៀតភ្លើងប្រេងសាំងដាក់ទៅឆេះឈុលចប់យើងបែកបាក់ហើយយើងលែងតែគ្នាអានេះជំរាបត្រង់ណាបងប្អូនកុំខឹងនេះការពិតទេខ្ញុំបាញ់មកយកយកនេះមកចង់ឲ្យបងប្អូនយល់គ្នាទៅវិញទៅមកនេះគ្រួសារត្រូវយល់នារីត្រូវយល់បរោះត្រូវយល់នារីមែនខ្លួនយើងនេះដោយសារតែធម្មជាតិកើតមកធ្វើឲ្យយើងអញ្ចឹងដែរបរិយ័តអញ្ចឹងដែរប៉ុន្តែបរិយ័តអាចទួតត្រាបានជាងនារីទោះនារីពិបាកដោយសារតែអរម៉ូនតែបរិយ័តពីមិនជាអរម៉ូនប្រមាណដូចយើងដល់ចាស់តិចទៅដូចយើងហាក់ដូចជានិយាយលេងអញ្ចឹងធ្វើបាបខ្ញុំនិយាយតែខឹងយល់ហ្នឹងបាទបរិយ័តខ្លាចទៅតាពេលយុហាទៅដូចហាក់ដូចជានឿយណាយជាមួយគ្រួសារយើងបងប្អូនយើងចាស់ទៅចាស់នឿយណាយណាប្រកបចាស់ហើយវាផ្កាវារួយហើយការវារួយឯណាការការកំពុងយើងពេញចិត្តណាស់ផ្ការួយទៅយើងនៅលែងពេញចិត្តដែរខ្លួនយើងដូចជារីមីណាអញ្ចឹងបានយើងមានបញ្ហាច្រើននិយាយការពិតចុះកុំឲ្យខឹងខ្ញុំយកនេះខ្ញុំមិនមែននិយាយទៅអ្នកណាគឺការផ្សោតតាមរយៈភាសាប្រប្រៃឆ្នាំដែលខ្ញុំជាសពការីឃើញតែខ្លះទៅសុខផ្លែទៅរៀបការប្រពន្ធក្មេងមកវិញឬក៏ទៅនេះទៅនោះបែកបាក់ណាដូចសារអញ្ចឹងដូចថាប្រហែលជាយើងដូចថាតែយើងត្រូវគិតថាការអនុស្សាវរីយ៍ដែលយើងរួមរំគ្នាតាំងពីចាប់ដៃពីក្មេងយើងត្រូវគិតអានឹងទៅវិញយើងកុំគិតថាពីរឿងគេហៅថាសម្ភារៈនិយមណាអ្វីវិញក៏ដោយវាមិនដែលដែលវាតែងតែប្រែប្រួលចាស់ទៅចាស់ទៅណាយើងត្រូវគិតនារីក៏ដូចគ្នាបរោះដូចគេត្រូវគិតទាំងសងខាងបើយើងចាប់ដើមចិត្តយើងចាប់ដើមប្រែប្រួលដោយសារតែធម្មជាតិបង្កើតមកអានេះយើងត្រូវគិតថាអូយុគនេះមកខ្ញុំជម្រាបចឹងបរិយ័តជួននេះប្រែប្រួលដោយសារអញ្ចឹងឲ្យនារីយល់ថាគាត់ mid life crisis មានន័យថាតែកដល់សតវត្សខ្លួននេះគាត់ប្រែប្រួលដូចជាបានសบายចិត្តដូចនេះនោះណាដូចនេះដល់ហើយគាត់ប្រែប្រួលតែយើងត្រូវយល់គាត់ថាអូគាត់នៅនិយាយពីរឿងជាបរិយ័តគាត់ត្រូវតែមាននៅតែមានដដែលឯងគាត់នៅតែមានចំណងតែយើងអស់ចំណងអញ្ចឹងត្រូវគិតថានឹងត្រូវខំថ្លែងទាំងអស់គ្នាណាហើយបរិយ័តបរិយ័តក៏ត្រូវយល់ទៀតយើងមិនអាចថាផ្កាកំពុំរហូតមិនដែលរួយទេយល់ទេមិនមែនគេខ្លាំងនិយាយលេងទេណាគេនិយាយលេងខ្ញុំចង់និយាយនិយាយអត់ល្អព្រោះស្រាប់និយាយតែមិនអាចញ៉ាំសឡាមជូររងហ្នឹងអត់ត្រូវទេយើងជាមនុស្សយើងត្រូវមានសិលធម៌មនុស្សធម៌អានេះយើងមិនអាចយកប្រាជ្ញាពីនេះបានទេព្រោះយើងមិនមែនជាសត្វផ្សេងទៅណាយើងជាសត្វមួយដែលមានសិលធម៌មនុស្សធម៌មានគុកបានណាឡើយយើងត្រូវគិតកន្លែងហ្នឹងអាមួយទៀតខ្លះណាដូចតែពេលយើងអាយុប៉ុណ្្នឹងបរោះណានេះយើងពីបរោះគឺឆេវឆាមកពុបមកគឺថាពុបឡើងគឺថាចង់ធ្វើអីធ្វើមកអត់គិតសួរយោបល់ប្រពន្ធនេះឆាវឆាវពុបមកហ្នឹងណាត្រូវទីឡានមកអីចឹងណាដល់អញ្ចឹងទៅវាមានបញ្ហានៅក្នុងគ្រួសារពេលហ្នឹងហ្នឹងបាក់គេហៅថាចុះប្រៅទៅមកអត់មានគិតទេអាហ្នឹងបញ្ហាមួយដែរមួយទៀតគឺថាអាការដែលយើងមូលផ្ដុំអារម្មណ៍ខ្ញុំនិយាយមកវិញគឺការប្រះប្រដៅដែលយើងចាស់តិចតែយើងត្រូវរៀនមូលផ្ដុំមកវិញព្រោះយើងចាស់ដែរយើងកុំចង់ដូចក្មេងវិញអាហ្នឹងតែបញ្ហា
អញ្ចឹងខ្ញុំគេនិយាយលេងពាក្យនេះខ្ញុំជួបកំ plaign លេងបងប្អូនយើងទៅស្រុកយើងនារីខ្ញុំអានេះពេញពេញខ្ញុំដឹងព្រោះខ្ញុំមិនសូវបានទៅវិញចង់មក44ឆ្នាំតែបាន4ដងគឺមកផ្លែកមកវិញអត់តែបានទៅស្គាល់ស្រុកខ្លែងនៅឡើយឯងនិយាយលេងបន្តិចទៅចុះ2013ទៅជាមួយគ្រូសាកូននឹងជាមួយបងប្រុសខ្ញុំព្រោះគ្រូសាគាត់ដៃគូគាត់អីតែទាំងអស់គ្នានឹងមិត្តភ័ក្ដិរៀបចំបាសអស់មកទឹកនោះណានៅស្រុកយើងបានឃើញអីក៏ពីឃើញភូមិឯងមកផ្លែកហើយទៅគោវត្តហើយពេញតែពងសំផ្លែកគឺមកវិញណាហើយទី2ទៅវាផ្នែក2017គឺតែមកទឹកបោកមួយដែរហើយទី3គឺទៅអង្គការសហជីវជាតិអញ្ជើញខ្ញុំទៅបង្រៀនខាងអង្គភាពទៅសុខបានតែ3ថ្ងៃបោកវិញទៀតហើយបន្តមកសម្ពុទ្ធទីពេលនគរទៀបឆ្នាំ2011តែ3ថ្ងៃដែរទៅមួយថ្ងៃសម្ពុទ្ធមួយថ្ងៃបោកមួយទៀតតែ3ថ្ងៃមកអត់ទាន់បាននឹងសុខយើងរបៀបមិនដែរទេមកហើយខ្ញុំនិយាយតែតាមតែគេប្រាប់ខ្ញុំហ៎គេថាទៅសុខស្មៃយើងបើយើងទៅចាស់ក៏គេហៅបងបងរហូតទោះយើងហៅ60 70ក៏គេហៅបងដែរនារីក្មេងៗណានេះមិនថានេះលេងសើចទេបងប្អូនកុំផឹងញ៉ាំណាពីយើងទៅប្រទេសថៃក៏យ៉ាងដែរប្រទេសមួយមួយយ៉ាងជារឿងធម្មតាអញ្ចឹងបានចេះទៅប្រាប់ពាក្យខ្ញុំយកជេញលេងណាដែលអ្នកចិត្តដឹកគ្នាទៅសុខស្មៃអីខ្ញុំអីណាខ្ញុំថាប្រយ័ត្នណាអូនស្រឡាញ់មាសបងណាខ្ញុំស្រឡាញ់មាសបងមិនស្រឡាញ់បងណាប្រយ័ត្នខ្លាំងហ្នឹងអំឡងចឹងទៅវាមានបញ្ហាពួកយើង mid life crisis យើងតែងតើសុខយើងតែងតើចង់រៀបការថ្មីទៀតចោលប្រពន្ធចោលកូនយើងអានឹងអត់អត់នេះអត់ល្អនេះអានឹងបាទបាទមួយទៀតគេថាយើងត្រូវជួយជួនឯងខ្លាំងពេលយើងពេល mid life crisis យើងចង់យើងតែងតើបែកគំនិតណាខ្មែរយើងរកបែកជ្រៃចង់គេថាវងរោសៀនេះល្អតោះចង់តរោណាណីទៀតខ្ញុំមិនទទួលខ្ញុំប្រកាសខ្ញុំនិយាយឯកាប៉ុណ្ណាណែនៅសកូសលីរោលុយបានធម្មតាទេទៅសកខ្មែរទៅរោលុយវិញលោកនេះលោកនេះទៅរោនោះដល់បែកគំនិតណាគេថាអាប្លង់យើងធ្វើល្អហើយទៅរោប្លង់ណាមួយទៀតណាហើយបោះចោលប្លង់ល្អនេះចោលទៅរោប្លង់មួយទៀតកាន់ល្អជាងនោះវាទៅជាមិនដល់វាទៅជាបាក់ដៃបាក់ជើងទៅវិញអានេះក៏មួយណាបាទហើយអញ្ចឹងទៅចំណុចមួយទៀតទី7នេះថាមូលមកក្រោយខែទៅធ្វើអត់មានបញ្ហាគូសាមកគិតណាអាក្រូនអីក៏ជួយខំខ្លួនឯងទៀតអានឹងបញ្ហាទៀតអានឹងគេថាមានច្រើនមូលហេតុទៀតគឺថាគ្រូដូចខ្លះវាថាដល់អាយុប៉ុណ្ណឹងមិនចង់ធ្វើអីហ្មងណាមិនចង់ធ្វើអីធ្វើការមិនចង់ទៅធ្វើការទៀតបងខ្លះអានឹងខ្លះហ្នឹងណាអានឹងការសិក្សាមកណាម្ល៉េះអ្នកណាដែលមានបញ្ហាគឺខ្លះពីច្រើនខ្ញុំជំថា50ទៅ60ឯងប៉ុន្តែគេឃើញថាអាយុ45ឡើងនោះមានបញ្ហាណាឡើងដល់60ណាប៉ុន្តែអូប្រទេសអូស្ត្រីខាងក្នុងមក3នាក់មានម្នាក់ហើយមានបញ្ហារោគហ្នឹងអាយុប្រហែល60ណាឡើងទៅមានបញ្ហា mid life crisis គេថាយើងចាប់បានប្រែភូលផ្លែកផ្លូវកំណត់ផ្លូវអីណាគឺអាយុប៉ុណ្ណឹងឯងតែមិនមែនជាបញ្ហាអីប្រមាណទេខ្ញុំបន្តតាមការសិក្សាមកគឺផ្លែកចិត្តសាស្ត្ររបស់យើងឯងមកបើយើងចេះត្រួតពិនិត្យខួរក្បាលយើងបានគឺបានបើមិនទេយើងជួបតែចិត្តសាស្ត្រអ្នកចិត្តសាស្ត្រគេបរៀនយើងមកឲ្យយើងបកមកធម្មតាវិញបាទម្ល៉េះយើងត្រូវគិតថាយើងចាស់ហើយយើងត្រូវរស់របៀបចាស់ពេញលីពេញលេងទៅពីមួយម៉ាត់ទៅចោលយើងស្គមពេកវាអត់ស្អាតទេវាជុកចាស់តែយើងចាស់ទៅតាមអាយុអានឹងទៅតាមធម្មជាតិជួនយើងអានឹងវាមុខជួនមុខអីហ่ะតែបើយើងស្គមអញ្ចឹងវាសុខភាពល្អទៅវិញទេតែអ្នកចង់ឲ្យឃើញក្មេងត
ធាត់លើកិឡូដល់30គីឡូមុខទៅមុខធាត់ហើយពួកខ្លាញ់ហ៎ពីធ្វើស្បែកយើងតឹងមកយើងក្មេងតែក្មេងនឹងល្អឲ្យអត់អានឹងយើងត្រូវគិតកន្លែងហ្នឹងតែសព្វថ្ងៃវិទ្យាសាស្ត្រជឿលឿនណាបើយើងចាស់ទៅតាមធម្មជាតិតែមានថ្នាំលេបថ្នាំលាបបងប្អូនណាយើងជួយបានខ្លះគេឃើញនារីនារីខ្លះគេសត្វតម៉ូដលីងអីឬក៏នារីខ្មែរខ្មែរយើងសាស្ត្រគេគឺគេក្មេងស្អាតណាប៉ុន្តែរាងគេស្អាតណាស្គាល់មែនប៉ុន្តែស្បែកគេស្អាតដោយសារអ្វីដោយសារគេលេបវីតាមីនឬក៏គេញ៉ាំផ្លែឈើច្រើនអីហ្នឹងណាឬក៏គេលេបគ្រីមខូឡាជែនលេបខូឡាជែនផឹកខូឡាជែនឬក៏ផ្លាសេនតាអីអានឹងគឺបានបាទយើងចាំមែនតែយើងស្គមឯងឃើញយើងអាយុ60ទៅយីមុខនេះរបស់ក្មេងណាតែស្គមឯងតែដោយសារតែយើងដឹងរបៀបថែសាសុខខ្លួនយើងស្បែកយើងសុខភាពយើងពូហ្វាមស៊ីមានអីក៏មានដែរឥឡូវបច្ចេសាគឺជឿលឿនមែនតើតែបើយើងចង់ធាត់ហើយឲ្យក្មេងមុខនៅក្មេងវាសាថប់ដល់ល្អវិញយើងលេងកំពុង1ម៉ែត្រកន្លះសម្រាប់តែយើងដល់70គីឡូអីអាហ្នឹងក្មេងឯងមុខយើងក្មេងប្រមុខយើងណានិយាយត្រង់ណាមុខយើងអត់រីកធំហ្នឹងទៀតទេតែយើងថប់មិនក្តីគឺមានទំហំមានប៉ុណ្ណាគឺប៉ុណ្ណឹងប៉ុន្តែយើងរីកទៅទឹងវិញមហារីកឯងអាហ្នឹងដែលប្រយុទ្ធបរំវិញអានឹងគ្រោះថ្នាក់ដល់ជីវិតយើងមកគេហៅ lifestyle disease ថារោគយើងបង្កើតរោគខ្លួនយើងឯងដោយសារការហូបចុកអញ្ចឹងខ្ញុំតាក់ទងរឿងក្មេងដោយសារតែធាត់ហ្នឹងមុខក្មេងហ្នឹងមិនមែនល្អវិញសុខចិត្តតែចាស់ទៅតាមដំណើររបស់ធម្មជាតិតែបើយើងចង់ក្មេងយើងរត់តាមទៅវីតាមីនញ៉ាំបន្លែផ្លែឈើច្រើនទៅវីតាមីនទៅឬក៏គ្រីមក៏ហើយមានគេហៅថា collagen ណាបងប្អូនលេបក៏មានផឹកក៏មានលាបក៏មានប្រុសច្រើនណាមកយើងរៀងនៅតែ swell មុខនៅតែស្អាតណាស់អាហ្នឹងគឺតែយើងត្រូវទៅ pharmacy ណាឬក៏យើងកុំទៅទិញតាម online ទៅពីទីបងប្អូនមិនចាស់ថ្លៃអូយបរត់លេងប្រុសភីច្រើនបរត់ច្រើនពេកទៅជាស្លាប់អំពើម្លេះការទិញអ្វីមួយគឺត្រូវរកប្រព័ន្ធហ្នឹងចាំមិនសុខនេះវាចែកជាពីរអាកូស្មេទិកបងប្អូនទិញ online ទិញតាមកន្លែងគេលក់ហ្នឹងណាដូច Shiseido ដូច Lancome អីអាហ្នឹងគឺមិនមែនជារបស់ដែលស្អាតជឿត្រឹមត្រូវទេចឹងពាក្យវាហៅ dermo cosmetic នៅស្រុកនេះនៅ pharmacy គេមានលក់ដូចបងប្អូនទិញនៅស្រុកខ្មែរក៏មានដែរនៅស្រុកណាបារាំងគឺគេហៅឈ្មោះវាគេថារដ្ឋាភិបាលបារាំងចេញលុយជូនបើយើងមានសម្បត្តិតែនោះណានៅស្រុកបារាំងណាគេហៅដូច Avène បើយើងប្រាប់ហៅតាមបារាំង Avène ណាឬក៏ La Roche Posay អពុកហ្នឹងខ្ញុំទៅស្រុកបារាំងចុះវាភ្នាក់ដែររដ្ឋាភិបាលបារាំងចេញលុយឲ្យពុកគ្រីមរបស់ហ្នឹងគេប្រើសម្រាប់សម្ផស្សមែនប៉ុន្តែគេទទួលស្គាល់ការស្រាវជ្រាវត្រឹមត្រូវអារបស់ដែលมันបានត្រឹមត្រូវលក់អនឡាញចេតានិថានោះអានឹងគ្រោះថ្នាក់វិញដូចយើងខ្ញុំនិយាយដដែលដូចយើងខ្ញុំកំភើខ្លួនឯងសម្រាប់ខ្លួនឯងព្រោះយើងខ្វាក់មិនខ្លោចយកអត់លឺអីទាំងអស់យើងខ្ញុំកំភើក្នុងនោះមិនដឹងស្អីដូចខ្ញុំនិយាយយើងដៀបគ្រីមយូរទៅសັບសាប់ឲ្យសារតែគេបរត់ច្រើនពេកជ្រាបចូលគូក្បាលវាធ្វើឲ្យយើងស្លាប់ពលគូក្បាលតែម្ដងនេះជំងឺបត្រង់ណាបាទហើយយើងទៅធ្វើម៉េចបើយើងមានបញ្ហាគឺខ្ញុំនិយាយដែរក្រៅពីចិត្តឯងមូតរបស់យើងតែពេលនឹងយើងចេះធ្វើឲ្យយើងមកមកអត់សប្បាយចិត្តនេះនោះណាធ្វើឲ្យយើងដូចថាអញដូចជាឯកោណាថោយណាជុំ
ឥឡូវនេះសុំទោសខ្ញុំនិយាយត្រង់ចុះពេលគ្រូសាយើងគាត់អាយុ40ប្លាយ50ទៅគាត់អត់មានចំណងនេះហើយរូបរាងគាត់ក៏មិនសូវជានេះដែរបើគាត់ចេះថែទាំខ្លួនទៅ50 60នៅតែក្មេងចឹងហើយយើងត្រូវមកខ្លួនយើងអាមីតដែរក្រោយសារអមុនរបស់យើងផ្លាស់ប្ដូរដែរហើយយើងដូចជាមិនសប្បាយចិត្តនេះបាទអត់ជួយបាទអានេះអានឹងទៅវាទៅជាបញ្ហាខ្លាំងណាស់អម្លៃយើងត្រូវគិតថាអាយុយើងវាប្រែប្រួលប្រែប្រួលយើងត្រូវគិតថាអូអានេះជាធម្មជាតិម្ល៉េះយើងត្រូវគិតទៅវិញថាយើងត្រូវបង្រៀនយើងមកខឹងបើមួយមកបើយើងអត់សុខទេយើងមានការងារច្រើនណាស់យើងទៅជួយគេជួយអង្គការមនុស្សធម៌បើយើងទៅត្រាច់បើយើងអត់ត្រាច់ទេយើងទៅហាត់ប្រាណទៅសមត្ថទៅអីទៅណាដើម្បីឲ្យរវល់រហូតកាន់រវល់ទៅយើងមិនមានបញ្ហាទៀតទេបាទហើយយើងខ្លះកាលអាយុចឹងយើងតែងតែមានវប្បដិសារីពីដើមនេះពីនោះពីនោះពីនោះទៅបង្កើតបញ្ហាទៅវិញហើយមួយទៀតរឿងមួយទៀតគឺថាយើងត្រូវកុំគិតតែពីតាពីពេកវាអត់បានការទេយើងត្រូវផ្ដុំអារម្មណ៍វិញបើមានបញ្ហាច្រើនពេកអារម្មណ៍យើងមូលមករត់តាពីតាពីពេកយើងមានតែជួបវិជ្ជាបណ្ឌិតផ្នែកអាយកទេសខាងចិត្តសាស្ត្របាទបាទអានេះតែមានបញ្ហាប៉ុណ្្នឹងឯងបំរហើយវាអត់មានអីបញ្ហានេះខ្ញុំបញ្ចប់ក៏បានណាព្រោះតែយើងមានបញ្ហាអញ្ចឹងហើយយើងប៉ះចំគ្រួសារយើងចំពីគាត់ចិត្តអស់រដូវទៀតអានេះបញ្ហាបំណងវាបែកបាក់គ្រួសារទៅប៉ុណ្ណាប៉ុន្តែនារីក៏មានដែររោគគេហៅថា midlife crisis ហ្នឹងគឺថាទីមួយគឺអស់រដូវណាបរោះគឺថាពីជើងជួនឯងពី3ឆ្នាំ3ឆ្នាំប្រហែល10ឆ្នាំហ្នឹងបានអស់ដែរគេមិនទៅជាបែកបាក់ទៅសោះពេញពេញសុខខ្វាយអីទៅរៀបការណានារីយើងសាគីអញ្ចឹងដែរតែយើងសាគីសោអូស្ត្រាលីយើងទៅថៃទៅអីទៅរៀបការទៅអាហ្នឹងវាជារឿងមួយដែរប៉ុន្តែនារីក៏មានដែរមិនត្រឹមតែហូម៉ូននេះគាត់ជួយចិត្តគាត់មានការប្រែប្រួលគឺ2ឆ្នាំទៅ5ឆ្នាំដែរណាមកមានតែការវៃដែលជួយយើងមានតែការជជែកទៅវិញទៅមកជាមួយវិជ្ជាដឹកជាមួយសតការឯកការជជែកមួយមិត្តភក្តិចូលឡើងធ្វើឲ្យយើងមកបកមកធម្មតាវិញពូនឯសាដូចខ្ញុំនិយាយគេឲ្យខ្ញុំជួយចិត្តខ្ញុំនិយាយពីរឿងនេះអាទិត្យមុនយើងឲ្យថៃសំដៅថាខ្ញុំនិយាយពីរឿងនេះគឺថាការរស់នៅបានយូរការសុខភាពល្អគុកបានចងចាំយូរដោយសារតែគេហៅ social integration គឺសង្គមយើងរាប់អានគ្នាតាក់ទងគ្នារាប់អានគ្នាពួកយើងជាសត្វមួយដែលរស់នៅសង្គមបើយើងនិយាយ1000ឆ្នាំមុនយើងរស់នៅក្នុងរូងភ្នំរូងអីហ្នឹងជាមួយគ្នាទាំងអស់មេភ្នំតមួយយើងជាក្រុមជុំចាំភ្នំយូរទៅទៅជាស្ដេចណាណាបាទអាហ្នឹងដូចគ្នានឹងឯងមិនតែយើងដល់តែឯកោអណាថោពេលយើងបង្កើតរឿងបើយើងជួបគ្នាយើងចេះដោះស្រាយចិត្តទៅយើងយល់អូហើយមានបញ្ហាហ្នឹងអញក៏មានបញ្ហាដែរតាអញ្ចឹងយើងក៏ទទួលស្គាល់ណាណាលេងនោះមកការ social interaction social integration ណាណានឹង love one ណាការស្រឡាញ់គ្នាការនេះគឺជាការមួយធ្វើឲ្យយើងរស់បានយូរសប្បាយចិត្តសតិអារម្មណ៍យើងក៏ល្អដែរបាទហើយយើងកុំនេះបាទបាទកុំព្រួយបារម្ភនៅជាចិត្តគ្រីគឺជួយយើងទទួលស្គាល់អ្វីៗដែលធម្មជាតិធ្វើឲ្យយើងចឹងយើងទទួលស្គាល់ឯលែងអីណាមិនថាខ្ញុំនិយាយជាប្រមាណដងពីរឿងការសិក្សា75ឆ្នាំមួយនេះអាយុ15ឆ្នាំ75ដល់អាយុ90អស់ចង់800អ្នកនៅសល់តែ60អ្នកអ្នក60អ្នកហ្នឹងគឺថាទទួលស្គាល់ខ្លួនឯងមកទទួលស្គាល់ថាអូអានេះគឺជារឿងបញ្ហាធម្មតាទេយើងទទួលស្គាល់មិនគឺតែមានន័យថាយើងជជែកគ្នាទៅវិញទៅមក
គេថាយើងការដែលយើងជួបគ្នាគេថា social ណាសង្គមណាយើងតាមជាសង្គមដូចយើងនៅសុខសាយគេនិយាយថាធ្វើបើថាយើងរៀបការកូនឯងមួយមួយទៅជួយលើករោងធ្វើបន់មួយមួយម្នាក់ម្នាក់អានឹងណាយើងត្រូវរស់របៀបអញ្ចឹងវិញប៉ុន្តែសង្គមយើងប្រោះប្រងដោយសារតែសម្ភារៈនិយមផ្ទះនៅម្នាក់ឯងតែម្នាក់ឯងឯកោណាស់ថោនេះប្រៃប្រពន្ធដល់កូនចេញអស់យើងតែពីរនាក់ចូលឡើងចូលឡើងតោះតែគ្នាអានឹងតែបញ្ហាតែយើងត្រូវគិតថាអានឹងវាជារឿងធម្មតាទៅវិញវាមិនអីទៅវិញទេពោះយើងត្រូវការមិត្តភក្តិលើបងប្អូនធ្វើតាមពុំលវលថ្ងៃមកជួបមិត្តភក្តិនេះមិនតែផឹកស៊ីទេបងប្អូនណាទៅជួបគ្នាទៅតលេងបាល់ទៅតលេងនេះនោះណាឬក៏ទៅដើរហាត់ប្រាណហាត់អីទៅអូនមានលវលរហូតមនុស្សយើងកើតមកត្រូវលវលចឹងតែពាក្យថាយើងមានកម្មមានន័យថាចំពោះខ្ញុំណាទស្សន័យខ្ញុំបកស្រាយកម្មអំពើទេមកយើងត្រូវមានអំពើចនិចលវលចនិចអត់មានតនីការទេគឺថាយើងរស់ដើម្បីញ៉ាំវាញ៉ាំដើម្បីរស់យើងញ៉ាំដើម្បីរស់ហ្នឹងដូចសត្វស្វាសត្វអីចឹងខ្លះម្ល៉េះយើងមិនបានគិតទៅពីរងម្ល៉េះយើងរវល់លោឆេះថាអំពលហូតអាហ្នឹងគេហៅច្បាប់ធម្មជាតិបង្កើតមកដល់យើងឆ្លាតពេកទៅជាកែប្រែច្បាប់ធម្មជាតិទៅជាមានបញ្ហាគ្រប់យ៉ាងមកវិញអាហ្នឹងឯងជាបញ្ហាបាទ